រានពោញោមចម្រើនពោញោមទាំងពីរទាំង3នាក់4 5នាក់ដែលកំពុងចូលរួមមើលនៅក្នុងពេលនេះអាត្មានឹងនិយាយអំពីសបាយការីហើយញោមបានស្ដាប់ហើយនឹងឆ្លើយសំណួរញោមប្រុសគាត់សួរផងសបាយការីមានន័យម៉េចញោមសបាយការីឯងខ្មែរយើងគេនិយាយសបាយការីសបាយការីភាសាបាលីនេះសបាយការីគេថាធម្មសបាយធម្មសបាយហ្នឹងគឺលោកបានសម្ដែងទុកប៉ុន្តែបញ្ជាក់តិចណាញោមអាពាក្យថាធម្មៈក្នុងទីហ្នឹងមិនមែនថាធម្មៈធម្មជាតិស្អីទេធម្មសបាយហ្នឹងវាផ្សេងមិនមែនថាធម្មសបាយសបាយក្នុងធម៌ស្អីក៏ធម៌ដែរណាចូលបាក៏ធម្មសបាយដែរមិនអញ្ចឹងអាពាក្យថាធម៌ហ្នឹងវាមានច្រើនន័យប្រើក្នុងទីផ្សេងផ្សេងគ្នាប្រើក្នុងទីផ្សេងផ្សេងគ្នាមានន័យផ្សេងគ្នាអញ្ចឹងញោមពាក្យថាធម៌មិនតាន់និយាយពីរឿងសបាយការីអានឹងនិយាយខាងដើមតិចសិនញោមយល់ភាសាសັບតិចចាំមើលញោមចូលមើលអានរឿងច្រើនតិចចាំនិយាយស្ដាប់ញោមអាចសួរនាំបានញោមសម្រាប់ញោមអ្នករៀនសូត្រខ្លះធ្លាប់បានស្ដាប់ការនិយាយធម៌អាកំណត់ពីទិសផ្សេងផ្សេងមកចង់បញ្យល់ពាក្យថាធម៌នឹងតិចសិនដូចដាក់ក្នុងប្រធានបទថាធម៌អាសបាយណាពាក្យធម៌ក្នុងទីហ្នឹងមិនសំដៅយកធម្មៈធម្មជាតិស្អីទេព្រោះកណាយើងនិយាយថាធម៌គឺធម្មៈធម្មជាតិគឺស្អីវាទាំងពួងស្អីក៏ធម៌ដែរមែនទេញោមស្អីក៏ធម៌ប្រកក៏ធម៌ល្អក៏ធម៌ថោកទេពក៏ធម៌ថ្លៃថ្នូរក៏ធម៌មានជីវិតក៏ធម៌អត់ជីវិតក៏ធម៌មិនក៏ធម៌ដែរមានរូបក៏ធម៌អត់រូបក៏ធម៌ស្អីក៏ធម៌អានោះគេប្រើក្នុងន័យទូទៅនៅក្នុងភាសាអភិធម្មពុទ្ធអាចប្រើពីថាធម្មៈធម្មជាតិហ្នឹងណាដូចកុសលាធម្មាកុសលាធម្មាខ្ញុំដែរលើលោកសោតដែរកុសលក៏ធម៌អកុសលក៏ធម៌អាខ្មៅក៏ធម៌អាសក៏ធម៌អាថោកទាបក៏ធម៌ហើយណាធម្មាមជ្ឈិមាធម្មាបណៃថាធម្មាអោឡារិកាធម្មាស្អីក៏ធម្មាដែរចេញមកធម៌ធម៌គ្រប់តអស់អាមែនបុណ្យមែនបាបក៏ធម៌បុណ្យក៏បាបក៏ធម៌អានឹងក្នុងអភិធម្មដោយឡែកបានកណាលោកយកពាក្យថាធម៌បងនិយាយក្នុងន័យប្រសូតនិយាយក្នុងន័យវិន័យអាធម៌នឹងពិសេសទៀតអញ្ចឹងណាញោមដូចក្នុងប្រធានបទឡាយហ្នឹងអាត្មានឹងនិយាយតទៅហ្នឹងពាក្យថាធម៌មិនមែនធម្មៈធម្មជាតិទេកណាយើងយកមកនិយាយធម្មៈធម្មជាតិធម្មសបាយនេះគាត់និយាយវាធម្មសបាយកណាចូលបាក៏ធម៌ដែរសបាយមើលស្រីក៏ធម៌ផឹកស្រាក៏ធម៌ឆ្លោះគ្នាក៏ធម៌សបាយក្នុងធម៌រួមបាសអញ្ចឹងទៅផឹកស្រាជុលកែវទៅលេងលបែងលេងអបោងលេងបៀអើក៏ធွာមិនអញ្ចឹងទេណានឹងបច្ចៈឲ្យបច្ចៈទៀតធម្មសបាយក្នុងទីហ្នឹងតើស្អីខ្ញុំចាំនិយាយស្ដាប់ខ្ញុំដែរលើពាក្យសបាយការីខ្ញុំសបាយការីសបាយការីប្រែថាអ្នកធ្វើខ្លួនឲ្យសបាយអ្នកធ្វើខ្លួនឲ្យសបាយខ្ញុំអាត្មាទើបស្ដាប់មកថ្មីថ្មីដែរទេមានអ្នកខ្លះគេនិយាយថាប្រពុតបង្រៀនយើងឲ្យធ្វើខ្លួនសបាយសបាយអាពេលថាធ្វើខ្លួនសបាយសបាយដែលគេនិយាយគេនិយាយក្នុងន័យអីគេថារឿងទាំងឡាយណាដែលវាកន្លងទៅហើយបើទោះរឿងនោះវាធំតូចប៉ុណ្ណាក៏ដោយវាមិនអាចត្រឡប់មកសារដើមបានទេដល់ពេលយើងបាច់ទៅគិតបាច់ទៅជាប់វាទៅក៏ភ្លេចវាចោលទៅអ្វីដែលកន្លងទៅហើយក៏កន្លងទៅអញ្ចឹងណា
ពេលណាដែលយើងព្យាយាមបំភ្លេចគ្រប់រឿងធ្វើខ្លួនមិនរវល់អញ្ចឹងទៅវាអាចជាធម្មសបាយវាទៅជាសបាយអការីមិនថាយើងមិនសូវខ្វល់តាមពិតអត់អញ្ចឹងទេខ្ញុំខ្ញុំមើលតាមភាពចាក់ស្ដាយមានរឿងខ្លះយើងត្រូវបែងចែកឲ្យដាច់ពីគ្នាមានរឿងខ្លះគឺត្រូវភ្លេចចោលមែនខ្ញុំរឿងខ្លះណារឿងកន្លងទៅរឿងខ្លះហ្នឹងគឺត្រូវភ្លេចចោលមែនរឿងអត់ប្រយោជន៍ដូចយើងធ្លាប់ពីដើមឡើយយើងមិនទាន់យល់ដឹងស្អីនោះមួយថ្ងៃមួយថ្ងៃចណែននិន្ទាតែគ្នាមើលរូបមើលរឿងវោហវែងគ្នាដូចអ្នកបច្ចេកញរូបសម្បត្តិអ្នកបច្ចេកញទ្របគ្នាអញ្ចឹងណាអ្នកមានយសស័កទៅក៏បច្ចេកញគ្នានឹងយសស័កទៅនឹងអួតនឹងរឿងនោះទៅអ្នកណាមានរូបសម្ផស្សស្អាតក៏អួតគ្នានឹងរឿងរូបសម្ផស្សនោះទៅអ្នកណាមានគេគ្រប់ត្រួតច្រើនល្បីច្រើនទៅក៏ស៊ីចូលអួតគ្នានឹងរឿងនោះទៅឬថារឿងឆ្លោះប្រកែករឿងអត់បានកាយណាដែលវាមិនចេញជាប្រយោជន៍អីសោះណាអារឿងទាំងអស់ហ្នឹងមិនមែនបំភ្លេចខ្លះទេគឺភ្លេចចោលមកពួកក្នុងជីវិតរបស់យើងវាមានរឿងច្រើនរឿងខ្លះចោលមកទៀតទេយើងរស់នៅជុំគ្នាអ្នកខ្លះធ្វើរឿងនាំឲ្យយើងឈឺក្បាលវល់មុខប៉ិតគ្មានមកប្រយោជន៍ទេអាដូចរឿងអាបច្ចេកគ្នាយកមុខយកមាត់នេះមួយថ្ងៃទៅនាំគ្នាប៉ណាងបច្ចេកគ្នាតាម Facebook ហ្នឹងណាអាណាល្បីជាងអាណាណាល្អជាងអាណាអីចឹងណាក្នុងន័យថាវាអត់អត់ជាប្រយោជន៍ត្រង់ថាវាមិនបានចេញជាក្តីសុខជាដំណោះស្រាយអីឲ្យក្តីសុខដល់ខ្លួនឯងឬឲ្យដល់នរណាវាបានត្រឹមថាក្បាលវល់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 ហើយក៏កឡងទៅណាអារឿងទាំងអស់នោះត្រូវផ្លិចចោលបណ្ដោយបើបានមិនចាំសោះល្អពួកអញ្ចឹងហ៎ខ្ញុំបើបានមិនចាំសោះទេផ្លិចទៅសូន្យហ្មងល្អអានេះអាត្មាកំពុងតែធ្វើការបែងចែកឲ្យខ្ញុំឲ្យខ្ញុំបានគិតឲ្យខ្ញុំបានស្ដាប់ថាតើរឿងពាក្យដែលគេថាងរឿងកឡងទៅហើយយើងត្រូវផ្លិចចោលល្អការបំផ្លិចចោលមិនខ្វល់មិនខ្វាយមិនចាប់អារម្មណ៍ពីវាព្យាយាមបំផ្លិចវានឹងវាជាសបាយាការីតើមិនមែនអត់ថាមិនមែនទេនិយាយអញ្ចឹងមិនត្រូវទេនឹងប្រសិនបាននរណាទៅនិយាយអញ្ចឹងណានិយាយអញ្ចឹងមិនត្រូវព្រោះមានរឿងខ្លះក្នុងការកឡងទៅហើយណាដែលយើងធ្លាប់ទទួលការចងចាំមកនោះរឿងនោះត្រូវផ្លិចចោលមែនដោយដែលបានលើកឡើងមិនថារឿងអត់ប្រយោជន៍រឿងសរុបមកគឺរឿងបច្ចេកគ្នានៅក្នុងលោកធម៌វាថាយើងពីមុនវាមិនតន់យល់ដឹងអីនោះវាគ្មានហេរេអតបៈអីរស់នៅប៉ណាងបច្ចេកនេះតែរឿងនោះវាមិនតន់ចេះបោះទិសដៅការរស់នៅឲ្យថ្លៃថ្នូរដល់ពេលយ៉ាងទៅអតីតកាលដល់20ឆ្នាំមុនមានតែរឿងឈឺក្បាលមានតែរឿងគួរអាម៉ាស់អារឿងបែបនោះអត់មែនថាត្រូវបំភ្លេចខ្លះទេគឺភ្លេចចោលហ្មងបើថាបានភ្លេចទៅទាំងអស់លៀងខួរក្បាលតិចល្អបើធ្វើអីឲ្យភ្លេចហ្មងហ៎បាច់ទុកទេអានឹងរឿងប្រភេទហ្នឹងដែលត្រូវភ្លេចចោលណាញោមបានមានរឿងខ្លះអត់ត្រូវភ្លេចទេនេះកំពុងតែនិយាយរឿងខ្លះថារឿងខ្លះត្រូវភ្លេចចោលតែហ្មងឲ្យវាលុបចេញពីខួរក្បាលយើងតែហ្មងទៅធ្វើអីក៏ដោយទៅស្ដាប់ធម៌ទៅភាវនាឬទៅរកការងាររកកំណត់អីថ្មីដាក់ចូលឲ្យរាល់ថ្ងៃទៅឲ្យភ្លេចអាចាស់ទៅធ្វើខ្លួនហ្នឹងមិនភ្លេចអានោះចោលអស់នៅក្នុងរឿងដែរវាអត់បានប្រយោជន៍ដែលអាត្មាធ្លាប់តែលើកឧទាហរណ៍ឧបមាដូចរឿងកូនក្មេងវិបាកផកគប់គ្នាអញ្ចឹងបាផកគប់គ្នាវាមានការប្រណាំងបច្ចេកហើយវាមានចិត្តត្រេកអរទៅក្នុងរឿងបន្ទុកអាណាឈ្នះអាណាចាញ់អាណាបលាក់ជាងអាណាមិនសូវបលាក់អញ្ចឹងណាអូយើងពីមុនវាមិនបានទៅគិតរឿងថាអីអារឿងឈ្នះរឿងចាញ់អីក៏ដោយធម្មតាការគប់ផកវាដែរបានប្រយោជន៍ឯងបានតែបលាក់ហ្នឹងបើយើងឈ្នះគេយើងបលាក់តិចដល់ពេលអ្នកចាញ់យើងបលាក់ច្រើនប៉ុន្តែមានប្រយោជន៍ស្អីក្រៅទៅរឿងពីបលាក់វាតអអីរឿងបលាក់ហ្នឹងទៅត្រេកអររឿងបន្ទុកអីរឿងហ្នឹងវាអត់ទេដូចរឿងបច្ចេកនេះមុខមាត់អីចឹងណារឿងឆ្លោះប្រកែករឿងចឹងចឹងវាគួរផ្លិចចោលមកទៅឯរឿងមួយទៀតខ្ញុំដែលជារឿងមិនត្រូវរលឹកមិនត្រូវគាស់វាយកមកគិតគឺការធ្វើបាបការដែលខ្ញុំធ្លាប់សាងបាបអីពីមុនណាអតីតកាលរបស់យើងពីមុនដែលយើងមិនធាន់
ចេះខ្មាស់ចេះអៀននោះមិនចង់ចេះគិតច្រើនដឹងតែពីឃ្លានហើយធ្វើឃ្លានហើយធ្វើរឿងរឿងណាដែលវាតទៅរឿងបាបរឿងសម្លាប់គេរឿងប្រកបអាជីពចិញ្ចឹមជីវិតឲ្យសម្លាប់គេបៀតបៀនគេធ្លាប់លួចធ្លាប់អីចឹងណាបើសិនបាក់ក្នុងពេលឥឡូវនឹងចេះខ្មាស់ចេះអៀនចេះកែប្រែទៅរឿងអស់នឹងបាច់លឹកទេព្រោះវាធ្វើឲ្យមានផលវិបត្តនៅក្នុងពេលទៀតនឹងស្លាប់អារឿងបាបកម្មហ្នឹងខ្ញុំដែលឮលោកនិយាយអំពីចុតិចិត្តនិយាយអំពីកតិនិមិត្តទេ10 20ឆ្នាំមុនខ្ញុំធ្លាប់សម្លាប់សត្វអាជីពរបស់ខ្ញុំគឺសម្លាប់សត្វមកដូចអ្នកកាប់ជ្រូកចឹងបើសិនបានក្នុងពេលឥឡូវឈប់ណាបញ្ឈប់ការងារហ្នឹងហើយរឿងទាំងអស់ហ្នឹងបាច់លឹកវាទេកុំជាយាមកោះវាយកមកគិតតែកាលណាគិតទៅក្តៅក្រហាយក្នុងគណៈក្តៅក្រហាយហ្នឹងអាចកសបមួយប្រភេទទៀតកើតឡើងភ្លាមមកហើយបើចិត្តនឹងកើតត្រឡប់ចេះតែនឹកដល់រឿងចាស់ទេណាខ្ញុំវាមានត្រឡប់មកវាមួយដល់ពេលវាទៅពីដល់ពេលវាទៅពីដល់ពេលវាទៅពីដូចគោទៅពីអៀងចឹងណាពីថ្ងៃទៅស៊ីស្មៅយ៉ាងទៅលេបចូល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 ដល់ពេលយប់ឡើងដាក់ខ្លួនប្រាស់ដេកចាប់ដើមតាពីទៀតហើមកតាពីហើមកតាពីអាចិតនោះក៏ចង់ដែរអាត្មាកំពុងតែនិយាយកំពុងតែចង់ឧបមាថាអារឿងចិត្តនេះខ្ញុំដែលញោមធ្លាប់សន្សំទៅលើអីណាដោយរឿងបាបយើងធ្លាប់សម្លាប់សត្វចឹងណាមិនបាច់ទៅរលឹកវាទេកុំគាស់វាយកមកគិតបើសិនបាញោមទៅលប់គិតទៅលប់ក្តៅក្រហាយដល់វាញឹកញឹកញយញយថ្ងៃណាមួយចិត្តនឹងកើតត្រឡប់ញោមចាំមើលចុះក្នុងមួយថ្ងៃកើតម្ដងក្នុងមួយថ្ងៃកើតម្ដងហើយប្រសិនបើវាជាប់ទៅជានិច្ចដល់ថ្ងៃទៀតនឹងស្លាប់អានឹងពិបាកដែរអានឹងនិយាយបង្ការទុកមុនញោមព្រោះមនុស្សកាលណាជាប់ទៅក្នុងអារម្មណ៍អីចុតិចិត្តចង់ក្រោយមានអានឹងជានិមិត្តហើយចឹងណាយើងបានញោមឃើញអ្នកទៀតស្លាប់សួរហេតុអីបានតែគេទៅបយលធေါ်ទៅអីអីអាទៀតស្លាប់ទៅហើយនោះណាយើងចំណាំនិយាយបន្ទោសថាទេបើចង់ស្ដាប់ធေါ်ស្ដាប់អាបយលធေါ်បយលតនៅជាតនៅរឹងពឹងអាចិតងាប់ទៅហើយទៅប្រឹងទៅអីព្រោះគេយល់អំពីរឿងហ្នឹងគេដឹងថាមនុស្សដែលទៀតនឹងស្លាប់ហ្នឹងប្រសិនបើទទួលអារម្មណ៍អីជាងគេអារម្មណ៍បែបហ្នឹងវាប្រកាសឲ្យជាចំណៃរបស់ចិត្តចង់ក្រោយដែលថ្មធ្លាប់លើកឧបមាថាពេលដែលយើងអត់ទៀនធម្មតាខ្ញុំពេលដែលយើងខ្ញុំស្ដាប់ឲ្យតន់និយាយពីចុតិចិត្តបន្តិចពេលដែលយើងអត់ទៀនណាអត់ទៀនអាពលឺភ្លើងទៀនដែលវាឆេះដំបូងហើយនឹងកំពុងតែឆេះហើយនឹងអាតួបតិតមួយដួងចុងក្រោយដែលវារៀបនឹងរលត់វាមានសភាពស្មើគ្នានៅត្រង់ថាមិនថាវាជាភ្លើងចុងក្រោយភ្លើងកដាលឬភ្លើងខាងដើមទេនីតិរបស់វាគឺវាចេះពន្លឺទៅកាន់ស្អីដែលនៅគាត់ជំនវិញវាហើយបង្ហាញនៅស្រមោលចឹងណាកិច្ចរបស់ភ្លើងខ្ញុំកិច្ចរបស់ភ្លើងពូលម៉ែតនេះកិច្ចរបស់ភ្លើងបតិតកិច្ចរបស់ភ្លើងអាចយើងលើកឧទាហរណ៍ភ្លើងបតិតកិច្ចរបស់ភ្លើងហ្នឹងបើទោះជាភ្លើងហ្នឹងជាភ្លើងខាងដើមគេដំបូងក្តីអាភ្លើងកដាលគេនឹងក្តីពាក់កដាលយប់នឹងក្តីអាតួភ្លើងមកភឹបចង់បង្ហើយក្រោយទៀបនឹងរលត់ទៅក្តីទួលនីតិរបស់វាស្មើគ្នាគឺវាជះពលឺទៅកាន់វត្ថុផ្សេងផ្សេងដែលនៅជុំវាដើម្បីបង្ហាញថានោះជាស្អីហ្នឹងទួលនីតិរបស់ភ្លើងណាអត់និយាយរឿងភ្លើងដុតតែនិយាយភ្លើងភ្លឺខ្ញុំយល់ពីការនិយាយរបស់អាត្មាទេម៉ាកំពុងចង់និយាយថាទួលអណ្ដាតបតិទួលភ្លើងដែលយើងអុចបំភ្លឺមើលសភុយនេះអាយើងប្រឆេះវានឹងដំបងនឹងក្តីអាពាក់កដាលយប់នឹងក្តីអាមកវឹបចុងក្រោយចង់បង្ហើយក្រោយមុននឹងរលត់នឹងក្តីវាមាននីតិស្មើគ្នានៅត្រង់ថាវាឆ្លោះបញ្ចាំងនៅវត្ថុព័ទ្ធជុំវិញវានឹងឲ្យឃើញថាជាស្អី
ឺវាជះពន្លឺទៅជះពន្លឺទៅឲ្យឃើញថាជាស្អីនឹងតួនាទីរបស់ភ្លើងណានេះជាការលើកឧទាហរណ៍ដើម្បីប្រៀបជាមួយនឹងតួចិត្តពេលដែលញោមរស់ពេលដែលញោមរស់នៅឥឡូវនេះពេលដែលញោមរស់នៅនេះចាត់ទុកថាដូចភ្លើងតែម្ពាក់ដាលយប់ចឹងណាវាទទួលដឹងអារម្មណ៍ស្អីហើយរលត់ទទួលដឹងអារម្មណ៍ស្អីហើយរលត់ទទួលដឹងអារម្មណ៍ហើយស្អីហើយរលត់សោយហើយរលត់សោយរលត់យ៉ាងណាអាចិតទៀបនឹងរលត់ចំក្រោយបងអស់មុននឹងវារលត់ទៅក៏វាទទួលយកអារម្មណ៍អីមួយសិនដែរមិនថាអ្នកងាប់នឹងងាប់ដោយឡានបុកដាច់ទៅក្បាលដោយជន់ក្របៃផ្ទុះដោយលឿនប៉ុណ្ណាក៏ដោយអ្នកញោមអាដេកតេតតេតឈឺដកដង្ហើមទឹកទឹកទឹកក្តីអាយើងថាងទទួលវេទនាដឹកនេះដឹកនោះនឹងហៅលឺណាចុះអ្នកឡានបុកឲ្យដាច់ក្បាលដែរនោះយ៉ាងម៉េចដែរថាយ៉ាងណាក៏ដោយការស្លាប់នឹងវាលឿនដាស់ប៉ុណ្ណាក៏ដោយធម្មជាតិនៃចិត្តនឹងមុននឹងរលត់ទៅត្រូវចាប់យកអារម្មណ៍ណាមួយចឹងខ្ញុំត្រូវចាប់យកអារម្មណ៍ណាមួយតាមមនុស្សធ្វើតើតើវាធ្វើកិច្ចនឹងហើយបានវារលត់ទៅហើយប្រសិនបើអារម្មណ៍ឬគេហៅថាកតិនិមិត្តនេះកតិនិមិត្តប្រសិនបើអារម្មណ៍ឬកតិនិមិត្តនឹងមានសភាពអាក្រក់នាំភាពក្តៅក្រហាយបដិសន្ធិកំណើតដែលត្រូវមានតទៅនឹងកំពុងមាននៅក្នុងទីថោកទីដូចនេះចឹងណាហើយប្រសិនបើកតិនិមិត្តនឹងចង់ក្រោយជាកតិនិមិត្តនាំមកនៅកុសលជាកតិនិមិត្តល្អតែគេនិយាយថាអានអ្នកទៀតស្លាប់ទៅចិត្តនឹងគិតដល់ធរអាចិត្តនឹងឃើញប្រសងអីចឹងណាកតិនិមិត្តកើតឡើងឃើញប្រសងឃើញការធ្វើបុណ្យឃើញការជួយការសង្គ្រោះអតីតកាលរបស់ខ្លួនអីចឹងណាហើយក៏រលត់ទៅប្រសិនបើកតិនិមិត្តបែបហ្នឹងកំណើតក៏វាល្អតាមនឹងដែរនេះដែលអាត្មានិយាយមកហ្នឹងផ្សារភ្ជាប់ជាមួយនឹងរឿងខាងដើមដែលបាននិយាយថារឿងខ្លះដែលយើងធ្លាប់ធ្វើកន្លងមកដោយញោមធ្លាប់ប្រកបអាជីពសម្លាប់សត្វចិញ្ចឹមជីវិតដល់ពេលក្រោយមកបានស្ដាប់គេឯងត្រេះរិះហេតុផលទៅឃើញទុកឃើញទោសទៅចិត្តសង្វេគកើតឡើងក៏ចាប់ដើមវាចាក់ការសម្លាប់សត្វមករកស៊ីធម្មតាដោយគេដោយឯងជប់សម្លាប់សត្វទៀតហើយមួយថ្ងៃមួយថ្ងៃចាក់តកជ្រូកចាក់តកគោអញ្ចឹងណាលើឃើញថាឯងបើត្រឹមតែមករស់ដូចរកអីផ្សេងទៅអីវាថាពិបាកការងារអស់នឹងមើលទៅវាក្តៅក្រហាយគេពេកដល់ពេលញោមមកឈប់រឿងហ្នឹងណារឿងទាំងអស់ហ្នឹងมันចាំបាច់កោះវាយកមកគិតទេអារឿងបែបហ្នឹងដែលគេនិយាយថានេះរឿងអតីតកាលទាំងឡាយมันចាំបាច់ទទួលដឹងវាទេมันចាំបាច់គិតវាទេឲ្យវាកន្លងទៅចុះនាំតែធ្ងន់ក្បាលយើងនិយាយចឹងត្រូវបើយើងបែងចែកណារឿងអត់ប្រយោជន៍រឿងប្រណាំងប្រជែងនេះក្នុងលោកធម៌រឿងអតីតកាលទាំងឡាយដែលធ្លាប់ធ្វើបាបកម្មដែលវាកន្លងទៅហើយដោះស្រាយរួចហើយណាມັນចាំបាច់លើកវាយកមកគិតសាថ្មីទេប្រសិនបើយើងចេះតែគិតដល់រឿងតាដាលអញធ្លាប់ធ្វើនេះអញធ្លាប់ធ្វើនោះណាវាមិនជាដំណោះស្រាយហើយវាបានទៅជាចំណៃនៃចិត្តរហូតដល់ការទ្រលាប់ដែលអាត្មាបានលើកថាទ្រលាប់នៃចិត្តហ្នឹងអាចិត្តហ្នឹងវាមានទ្រលាប់តែនឹងវាមានទ្រលាប់ដល់វាមានទ្រលាប់ដូចតកោតពីអៀងអញ្ចឹងថ្ងៃឡើងទៅស៊ីស្មៅมันនឹងជារសជាតិស្អីវាទេយប់ឡើងវាភើឲ្យមើលតពីសាថ្មីខ្ញុំតែឃើញគោតពីអៀងណាអ្នកស្រែបើគេដឹងអ្នកផ្សារតែស្គាល់គោហ្នឹងបើអ្នកស្រែស្គាល់គោវិញខ្ញុំស្គាល់គោស្គាល់ក្របីអាត្មាអ្នកចាំគោវាទៅស៊ីស្មៅអញ្ចឹងយប់ឡើងអុចភ្នក់ឲ្យវាអញ្ចឹងយើងមើលពីលើផ្ទះមកតពីហើយវាភើនៅមកតពីភើមកតពីមិនហ្នឹងវាយ៉ាងម៉េចទេអាហ្នឹងធម្មជាតិវាអញ្ចឹងហ្នឹងកំពុងតែប្រៀបធៀបជាមួយនឹងចិត្តណារឿងហ្នឹងក៏ឡងទៅយូរហើយហ្នឹងនាំភាពក្តៅក្រហាយហ្នឹងមកដល់ពេលឥឡូវនេះចិត្តហ្នឹងវានៅតែរលឹកអញ្ចឹងដល់ពេលវាកើតទ្រលាប់ទ្រលាប់ដល់អាថ្ងៃចុងក្រោយរៀបនឹងដាច់ខ្យល់ទៅណាចិត្តនឹងរលត់ទៅហ្នឹង
រលឹកដល់រឿងនោះมันបានទេណែញោមអានោះតាំងពីណាពីណៃមកគោះមកគោះអាពេលចុងក្រោយបបាក់អញ្ចឹងអញ្ចឹងបានតែគេមិនខ្វល់ថាអាអ្នកនឹងធ្លាប់ធ្វើបាបធ្វើបន់ស្អីទេប៉ុន្តែអាបើគ្នាទៀតនឹងស្លាប់ទៅហើយរកវិធីជួយទៅចោះទៅលើកពីកំហុសគ្នាធ្លាប់ធ្វើបាបធ្វើអាក្រក់អីអាក្នុងពេលនោះគាត់ទៅនិយាយធម៌ស្ដាប់គាត់ទៅសូត្រធម៌ស្ដាប់គាត់ទៅបង្ហាញរូបភាពល្អល្អនិយាយណែនាំឲ្យអាវត្តដាស់តឿនស្មារតីទៅដោយសង្ឃឹមឃើញថាក្រែងលោអ្នកនឹងនៅតែជានៅស្ដាប់បានតិចតិចអញ្ចឹងណាចាប់យកចំលេងគឺការសូត្រធម៌គឺការបញ្យលធម៌ទេសនាអីហ្នឹងក្រែងលោវាបានណាចុងក្រោយហ្នឹងអាឡៃតាត្រេះរិះក្នុងរឿងហ្នឹងទៅកតិនិមិត្តវាមានតែរឿងល្អល្អដល់គេគិតឃើញអញ្ចឹងអាត្រង់កន្លែងហ្នឹងមានព្រាហ្មណ៍ម្នាក់គាត់ទៅសួរព្រះមិនគាត់ទៅសួរច្រឡំណាប់ទៅគាត់ទៅសំដែងការយល់ឃើញរបស់គាត់ចំពោះព្រះអង្គហើយគាត់សូមការធានាអាងពីព្រះតើគាត់យល់ត្រូវអត់យ៉ាងណាគាត់ទៅនិយាយប្រាប់ព្រះថាបើពុតព្រះអង្គដ៏ចម្រើនបើសិនបើខ្ញុំព្រះអង្គនិយាយថាបើសិនបើមានគេនិយាយថាបើសិនបើមានគេនិយាយថានេះបុគ្គលដែលធ្វើបុណ្យហើយត្រូវតែទៅកោឋានសួគ៌បុគ្គលដែលធ្វើបាបហើយត្រូវតែធ្លាក់នរកបុព្វតព្រះអង្គដ៏ចម្រើនបើនរណាមួយនិយាយអញ្ចឹងឈ្មោះថានិយាយតាមពាក្យព្រះអង្គទេឈ្មោះថានិយាយត្រូវអត់អញ្ចឹងណាឈ្មោះថានិយាយស្របតាមព្រះអង្គទេឈ្មោះថាមិនកាច់មូលព្រះអង្គទេព្រះអង្គថាតថាគតបានពលអញ្ចឹងណាអត់បាននិយាយអញ្ចឹងទេតើព្រះអង្គនិយាយថាម៉េចព្រះអង្គនិយាយថាកុសលជាហេតុនាំមកនៅសុគតិសួគ៌អកុសលជាហេតុនាំមកនៅអបាយភូមិតែមិននិយាយពីភាពទៀងទាត់ថាឲ្យតែធ្វើបុណ្យដឹងតែពីឋានសួគ៌ឲ្យតែធ្វើបាបដឹងតែពីនរកអ្នកនឹងអត់អញ្ចឹងទេព្រោះហេតុអីខ្ញុំព្រោះរឿងកតិនិមិត្តចង់បង្ហើយក្រោយនោះវាជារឿងអត់ទៀងទាត់សត្វលោកនឹងវាលែងតែសោតាឡើងទៅខ្ញុំកំណត់ចាប់ពីសោតាឡើងទៅណាការត្រាស់ដឹងចាប់ពីសោឡាសោតាឡើងទៅគ្មានទេកំណត់អបាយភូមិមានសភាពទៀងទាត់នឹងបើសោតាឡើងទៅធានាអញ្ចឹងមកចិត្តអត់វិបលាស់ទេដឹងតែពីល្អឡើងលើថាអញ្ចឹងចុះបើមិនជាសោតាទេពួកបុគ្គលដែលមានអបនាឈានអានឹងយកមិនចូលទេអបនាសមាធិអបនាឈានបើទោះបីជាគេបទុជជនក៏ដោយប៉ុន្តែចិត្តនៅក្នុងឈានវាជាចិត្តមានលំនឹងមុននឹងគេស្លាប់ទៅគេចូលកាន់ឈានដល់ពេលចិត្តរលត់ចង់បង្ហើយក្រោយនោះកតិមានតែព្រំមកលោកហើយនឹងទេវតាជាប់ខ្ពស់มันអាចទៅបាយភូមិបើមិនដូច្នោះគឺពួកសោតាបានឡើងទៅដែលពួកគេការរស់នៅក្នុងអត្តភាពបច្ចុប្បន្នហ្នឹងគេវាតម្រង់ទិដ្ឋិហ្នឹងយ៉ាងមាំសុខរួចហើយអញ្ចឹងខ្ញុំនិយាយថាគេវាខ្លាំងក្លាផ្លូវចិត្តរួចហើយដល់ពេលយ៉ាងគ្មានកតិនិមិត្តណាមួយគ្មានបាបកម្មណាមួយដែលសោតាពីមុនធ្លាប់ធ្វើហ្នឹងទៅរំខានលោកបានទេតែបើពួកយើងនេះខ្ញុំបើកភ្នែកឡើងដឹងតែពីជួយសង្គ្រោះគេក៏ដោយណាខ្ញុំបើកភ្នែកឡើងមកជីវិតរបស់ខ្ញុំដឹងតែពីជួយគេចាំនិយាយបានថារស់នៅគឺមិនដើម្បីខ្លួនឯងសោះដឹងតែពីជួយគេទាំងស្រុងបើទោះជាយ៉ាងហ្នឹងក៏ដោយកុសលក្នុងចិត្តកើតសឹងថាប្រចាំថ្ងៃក៏ដោយតែថាភាពទៀងទាត់មិនមានទេសម្រាប់ប្រជាជនជួនកាលទៅអាចចិត្តចង់ជួយគេសោះដល់ពេលវាក្តៅក្ហាយជួយគេឈឺឆ្អែគេទៅវាខឹងខ្ញុំមានអ្នកខ្លាំងជួយគេក៏ប៉ុន្មានតែមួយថ្ងៃមានតែការខឹងទេដូចថាវាឈឺចាប់វាឈឺចិត្តអារឿងអ្នកផ្សេងមកធ្វើបាបបុគ្គលដូចខ្លួនឯងត្រូវជួយក្នុងផងវាឈឺចិត្តអារឿងបបាក់ញ័យគ្នាអីយ៉ាងចាដើមទៅមួយថ្ងៃដឹងទៅពីតោមនុស្សថាតោមនុស្សហ្នឹងអត់ស្គាល់ថានេះអ្នកឯងជាមនុស្សល្អអញស្គាល់មុខហើយថាឯងហ្នឹងជាមនុស្សល្អឯងហ្នឹងគឺចិត្តស្មោះត្រង់ចិត្តជួយចិត្តសង្គ្រោះគេមិនកេងបបាញ់អីទេអញការពារឯងអត់យ៉ាងហ្នឹងអត់យ៉ាងហ្នឹងណាអារឿងតោមនុស្សហ្នឹងកុំសូវត្រេកអរវាពេកកុំទៅនិយាយកាន់ជើងនេះទៅឲ្យទៅយើង
ខឹងហើយជុដាក់មកទៅហឹងទៅណាទៅខ្វល់អីរឿងខាងមុខអត់អញ្ចឹងណាកុំស្រឡាញ់ពេញចិត្តនឹងរឿងការទោសមនុស្សខាងវាមិនអាចជះរួចទេរឿងទោសមនុស្សប៉ាន់បាច់ចម្រើនវាទេញុំបាច់ចម្រើនវាទេបាច់ចម្រើនវាទេដូចភ្លើងក្នុងព្រៃអញ្ចឹងណាតែដល់ខែប្រាំងទៅព្រៃនឹងស្លឹកឈើវាស្ងួតមែកឈើវាស្ងួតទៅគេភ័យទៅវាឆេះផងមិនបាច់ទៅភ័យថាអើឥឡូវយើងត្រូវទៅជួយបកាត់វាទៅយកចម្បើងទៅដាក់ព្រៃក្រៃលោកវាមិនឆេះមិនបាច់ធ្វើអញ្ចឹងទេគេភ័យខ្លាចទៅវាឆេះនោះចិត្តរបស់យើងខ្ញុំមិនបាច់បដោះទោសៈទេខ្ញុំមិនបាច់បដោះទោសៈត្រូវតែបដោះទោសៈអត់អញ្ចឹងទេកុំគំត្រងរឿងអញ្ចឹងអញ្ចឹងប៉ះនៅសួរថាជាតិជាប្រថុយជនអូថោត្រូវបានគេធ្វើបាបឬថាត្រូវបានគេបំពានផុតការខឹងទេមិនអាចទេរឿងការខឹងតបតទៅវិញមិនដែរនៅក្នុងករណីដែលឃើញថាมันចាំបាច់ទេកុំគប់ចិត្តឲ្យវាកាត់ឡើងអត់បានទេខ្ញុំវាអត់ស្គាល់ថាឯងធ្លាប់ធ្វើល្អតើតើមនុស្សក្នុងរឿងជួយគេសងដូចថាយើងជឿឆ្អាលខ្ញុំយើងចង់ជួយគេជឿឆ្អាលរឿងគេអីអញ្ចឹងណាដូចម៉ែអើអញ្ចឹងមួយថ្ងៃមុខខ្មោដោយសារតែរឿងកូនសួរគាត់មិននោអក្រក់អង្គូនពុកបច្ចេតនាហាក់ដើមមិននោអក្រក់អង្គូនអត់បើដល់ពេលកូនរបាក់និយាយពុកវាហត់នឿយទៅដៃទៅជើងផងទៅក្តៅក៏ហាយគ្រូអញ្ចឹងតើមនុស្សតើវាកើតហើយវាធ្វើការធម្មជាតិហ្នឹងតើវាកើតហើយវាត្រូវផលិតផលដែលជាទុកនឹងឲ្យហើយវាស្គាល់ថាយើងជាមនុស្សបែបណាទេហើយបើសិនតែយើងមានអានឹងច្រើនពិបាកបន្តិចរឿងកតិនិមិត្តហ្នឹងបើញោមនិយាយយ៉ាងខ្លីតើកណាដែលគិតឯអនាគតជាតិមុខជាតិក្រោយខ្វល់ទេអានឹងអាក៏ស្រេចតែញោមទៅចុះបើញោមនៅគិតថាសត្វលោកកណាកលេសមិនទាន់អស់ទេអានឹងជាហេតុនាំឲ្យវត្តដាក់សង្សារហ្នឹងមិនចប់មិនហើយណាត្រូវដោះខាត់វាចេញអានឹងនិយាយគ្នាថាកុំត្រេកអងរឿងវាអាត្មាកំពុងតែចង់និយាយថារឿងអារឿងចិត្តដែលវាទៅកោះកកាយទៅកោះកកាយរឿងអតីតកាលពីមុននាំភាពក្តៅក្រហាយហ្នឹងពេលណាដែលវាមានញយញយក្នុងជីវិតប្រចាំថ្ងៃរបស់ញោមវានឹងកើតទៅលាប់រហូតដល់ថ្ងៃទៀបនឹងស្លាប់កតិចុងក្រោយគឺអនុងអញ្ចឹងញោមភាពទៀងទាត់របស់បថុជនរបស់ពួកយើងនេះគ្មានទេអាស្រ័យហើយតើអ្នកឯងធ្លាប់មិនសមមកអីច្រើនហើយអាចចង់ពឹងហើយក្រោយហ្នឹងតើកតិនិមិត្តបែបណាអញ្ចឹងញោមគឺអាស្រ័យអនុងអញ្ចឹងបានជាភាពទៀងទាត់ធនីអាងដែលប្រពុតសម្ដែងអត់មានទេខ្ញុំអត់មានទេនៅក្នុងពេលនេះអាត្មាចាប់ផ្ដើមនិយាយពីប្រធានបទហើយយកបានស្ដាប់មិញនិយាយខាងដើមបន្តិចពាក្យថាសបាយការីនេះខ្ញុំរឿងទី1ដែលលោកនិយាយគឺបុគ្គលដែលចេះធ្វើខ្លួននឹងឲ្យមានក្តីសុខទៅតាមផ្លូវកាយសបាយការីគឺជាប់ផ្លូវគឺមិនមែនតាក់ទងទៅរឿងផ្លូវចិត្តទេតាក់ទងផ្លូវកាយផងភាពជាក់ស្ដែងណាញោមដូចនៅក្នុងសង្គមខ្មែរយើងអញ្ចឹងបើសិនបាទញោមកើតមកជាមនុស្សប្រុសហេតុត្រឹមតែបាយតែទឹកណាវាពិបាកក្នុងការរកខ្លាំងពេកញោមផ្ទេជីវិតរបស់ញោមទាំងស្រុងសង្ឃថាមានប្តីមានប្រពន្ធហើយសង្ឃតែមិនបានជួបមុខគ្នាមួយខែទល់មួយខែមួយឆ្នាំទល់មួយឆ្នាំរកតែជួបមុខគ្នាមិនបានប្រុសហេតុតែរឿងបាយទឹកវាពិបាករកពេកធ្វើការហួសម៉ោងទៅវាឈឺដៃឈឺជើងផងវារោគច្រើនផងអាហារសារជាតិចំវាមិនសមនឹងកម្លាំងដែលចំណាយទៅផងទៅដល់ពេលកាយញោមវេទនាចិត្តរបស់យើងមិនស្រស់ស្អាតទេប្រាជ្ញាស្មារតីមិនមានទេអាត្មាមិននិយាយពីរឿងប្រាជ្ញាស្មារតីក្នុងការរៀនសូត្របច្ចេកទេសរកស៊ីទេចង់និយាយថាប្រាជ្ញាស្មារតីក្នុងការបង្កើតការតភាពយល់ដឹងទៅក្នុងធម៌ណាបញ្ញាក្នុងធម៌បញ្ញាស្វ័យរោគសច្ចៈឯងមិនអាចកើតឡើងបានទេបើកាយយើងចាប់យើងបើកាយយើងចាប់យើងទេមានតែចិត្តជាទុកញោមបុគ្គលដែលត្រូវការសុបាយការីត្រូវធ្វើខ្លួនឲ្យសុបាយណា
តើតាសុខភាពរបស់ពួកគេនឹងល្អផងការរស់នៅនឹងសមប្រកបផងខ្ញុំដឹងនៅក្នុងសម័យព្រះមានប្រសូតមួយដែលព្រះអង្គឲ្យឈ្មោះថាមហាសតិប្បដ្ឋានសូត្រមហាសតិប្បដ្ឋានសូត្រនឹងនិយាយទៅថាជាប្រសូតដែលមានអត្តន័យជ្រាលជ្រៅបំផុតនិយាយពីរឿងនិព្វានដែលវាជ្រាលជ្រៅជាងគេប្រសូតនឹងមហាសតិប្បដ្ឋានសូត្រនឹងដែលនិយាយពីរឿងវិបស្សនានឹងនិយាយពីរឿងកណាបាណសតិនិយាយពីអីអីរហូតណាកាយានុបស្សនាសតិប្បដ្ឋានវេទនាចិត្តាធម្មមានគឺប្រសូតនឹងពេលដែលព្រះសម្ពុទ្ធត្រូវការសំដែងប្រសូតនឹងតើព្រះអង្គទៅសំដែងណាព្រះអង្គបានជ្រើសសំដែងដល់ប្រជាជនដែលរស់នៅក្នុងដែនកុរុហើយតើតើអីដែនកុរុដែនកុរុនឹងគឺជាដែនមួយដែលល្អបំផុតសមប្រកបបំផុតជាងគេនៅក្នុងប្រទេសឥណ្ឌានៅក្នុងសម័យនោះអំពីអាកាសធាតុអំពីទឹកអំពីចំណីអំពីខ្យល់ពូជប្រជាជនដែលកើតក្នុងទីនោះគឺជាមនុស្សដែលមានរាងកាយមាំមួនស្រស់ថ្លាអាកាយមាំមួនស្រស់ថ្លារស់នៅគ្មានរោគគ្មានគេនេះជាហេតុធ្វើឲ្យខួរក្បាលរបស់ពួកគេលះក្នុងការស្ដាប់ក្នុងការពិចារណាលឿនលះពេលដែលព្រះសម្ពុទ្ធយកធម្មទេសនាជ្រៅជ្រៅទៅទៅសំដែងចំអាជនជាតិដែលឆ្លាតវៃក្នុងការស្ដាប់ទៅស្ដាប់ហើយត្រាស់ដឹងបងមិនយកសតិប្បដ្ឋានសូត្រនោះទៅសំដែងក្នុងជនបទដតីទេដោយសារអ្នកស្រុកក្នុងជនបទដតីវាអត់សមប្រកបឬសុខភាពត្រង់កន្លែងហ្នឹងខ្ញុំអាវាអាត្មាលើកន្លែងហ្នឹងឲ្យខ្ញុំបានដឹងថាចិត្តស្រស់ថ្លាស្រស់ថ្លាតាំងពីការរស់នៅសុបាយចិត្តរហូតដល់ចិត្តស្រស់ថ្លារហូតដល់មានប្រាជ្ញាក្នុងការត្រាស់ដឹងធម៌ណាខ្ញុំតាកតោងនឹងរូបកាយនឹងខ្លាំងណាស់បើសិនបើយើងរស់នៅសពថ្ងៃភាពជាក់ស្ដែងប្រជាជនរស់នៅសុខភាពមិនល្អ 80% គ្មានពលឺទេខ្ញុំមិនអាចត្រាស់ដឹងធម៌ទេអត់អាចត្រាស់ដឹងធម៌ទេរស់រាងកាយនេះវាទីរនកម្មដល់ពេលវាទីរនកម្មចិត្តបុគ្គលនឹងធ្លាក់ទៅក្នុងតមោហៈទេយើងបានយើងគិតអីមិនចេញឈឺទៅក្បាលវល់ទៅមុខប្រាជ្ញាស្មារតីវាអត់មានអីចម្រើនវាចម្រើនតែរឿងក្តៅកាហាយកើតរោគសម្លាប់ខ្លួនធ្វើបាបខ្លួនសង្កកអីហ្នឹងណាអាទាំងអស់នោះដោយសារវាតកតងរឿងការរស់នៅរបស់យើងវាអសុខមាលភាពយ៉ាងណាដូចអភិធម្មខ្ញុំដែលដឹងថាអភិធម្មប្រសាមពុទ្ធសំដែងណាចាប់ពីកុសលាទៅធម្មសង្កណីរហូតដល់មហាបឋាន7កំពីនោះខ្ញុំដឹងថាអភិធម្មពុទ្ធសំដែងនៅណាអត់ព្រះអង្គអត់បានសំដែងនៅមនុស្សទេអភិធម្មព្រះអង្គជ្រើសទៅសំដែងនឹងឋានទេវតាសួរហេតុបានមិនសំដែងមនុស្សព្រះអង្គត្រាស់មនុស្សមិនក៏សំដែងមនុស្សបានដឹងបានលើមុនមិនក៏ទៅសំដែងទេវតាវិញក៏ព្រោះព្រះអង្គជ្រើសស្ថានទេមានតែទេវតាទេដែលឆ្លាតឆ្លៀសមានតែទេវតាប៉ុណ្ណោះដែលស្ដាប់អភិធម្មហើយយល់សម្រាប់មនុស្សស្ដាប់អភិធម្មមិនយល់ទេការសំដែងរបស់ព្រះអង្គទៅខាត់ប្រយោជន៍យើងព្រះអង្គសំដែងអភិធម្មនឹងទៅលើទេវតាមុនព្រោះទេវតាមានសភាពឆ្លៀវឆ្លៀសឆ្លាតវៃជាងមនុស្សរាប់រយដងចិត្តនឹងនៅស្មារតីមាំមួនហើយអាចិត្តនឹងនៅស្មារតីមាំមួននឹងវាតកតងអីដែរមិនក៏វាពិសេសជាងយើងថាតកតងរឿងទេវតារស់នៅកាមសុខទេបូរិបូតំណាងជាទេវតាគឺវាប្រសើរជាងយើងរស់ស្រួលអីស្រួលមកសពមកគ្រប់មិនហត់មិននឿយគឺថាសុខភាពមាំមួន 100% ហ្មងអាទាំងអស់នោះឯងដែលជាដើមទុនធ្វើឲ្យព្រះអង្គជ្រើសថាអភិធម្មត្រូវសំដែងជាមួយពួកគេដូចគ្នាប្រសូតណាស់ដែលជ្រើជ្រើព្រះអង្គជ្រើសំដែងជាមួយអ្នកក្រុងជ្រើសំដែងជាមួយព្រាមជ្រើសំដែងជាមួយព្រះជាជ្រើសំដែងជាមួយពួកអ្នកដើរក្នុងដែនកុរុសូហេតបានជ្រើសទីអញ្ចឹងប្រពុតត្រាដឹងហើយមិនក៏មិនមើលសត្វណាមានឧបនិស្ស័យក្បែរក្បែរទៅមិនក៏មិនលងសត្វអស់ហ្នឹងមិនលងគេមិនលងឯងទៅរកពួកដែនកុរុវាយ៉ាងម៉េចបានទៅដាក់សតិប្បដ្ឋានសូត្រផ្លូវទៅកាន់នៅពេលនោះដាក់អ្នកកោរោមុន
ព្រោះព្រះអង្គដឹងថាអ្នកកោររោគនឹងមានប្រាជ្ញាឆ្លាតវៃតាក់ទងនឹងការរស់នៅរបស់គេសុខភាពល្អបើយើងមើលក្នុងពេលឥឡូវដូចជប៉ុនអាត្មានិយាយមិននិយាយពីរឿងបញ្ញាត្រាស់ដឹងទេតែចង់និយាយថាជនជាតិដែលមានសុខភាពល្អជប៉ុនព្រោះតាក់ទងនឹងអាកាសធាតុហើយតាក់ទងនឹងការបរិភោគចំណីការរស់នៅណាម៉ៃជប៉ុនល្អណាស់ខ្ញុំខ្លួនអាលូទឹកស្អុយយើងដែលយើងស្អុយគ្រប់ជិះម៉ូតូជិះឡានក្បែរបិទចំបោះហ្នឹងកន្លែងជប៉ុនមានទឹកស្អុយទេមានតែទឹកថ្លាចំត្រី7ពណ៌បានជប៉ុនវាណាម៉ៃជុំការរស់នៅសមកមធ្វើឲ្យជនជាតិជប៉ុនរស់នៅអាយុយ៉ាងតិចណា100 180ហ្នឹងគឺអ្នកដែលស្លាប់80ហ្នឹងជប៉ុនគេចាត់ទុកថាឆាប់ស្លាប់ហើយអាយុរបស់គេមានលើស8ហ្នឹងគាត់មើលដល់ពេលយើងបាន81ចុះអត្រាបាត់ហើយបាន101ហ្នឹងចុះផ្សាយទៅបាត់ឃើញអត់អាត្មាកំពុងតែចង់និយាយថាពាក្យថាសុបាយអាការអីខ្ញុំវាតាក់ទងនឹងរឿងការធ្វើកាយហ្នឹងឲ្យវាស្រស់ស្អាតដែរដល់ពេលអញ្ចឹងត្រូវនិយាយពីរឿងអីត្រូវនិយាយពីរឿងការដោះស្រាយប្រទេសបើសិនបើញោមគ្រប់គ្នានឹងចូលរឿងសង្គមទៀតណាវិលទៅវិលមករឿងសង្គមទៀតប្រសិនបើញោមមិនទទួលខុសត្រូវមិនមានអារម្មណ៍ថាខ្លួនឯងជាម្ចាស់ប្រទេសទេណាត្រឹមតែជាអ្នកផ្ញើខ្លួនមានអារម្មណ៍ថាអញដូចផ្ញើខ្លួនណាបើសង្គមគេរីកចម្រើនអះអញក៏ស្រួលតាមនឹងទៅបើថាសង្គមនឹងមិនស្រួលទេក៏ល្អទៅអើយសង្គមស្អប់ថ្ងៃពិបាកដល់អញរស់ស៊ីមិនរស់សោះប៉ុន្តែអត់មានអារម្មណ៍ថាទេអានេះបោះអញមកពេលអញមិនធ្វើអីវាដល់មិនវាអញ្ចឹងណាបើញោមមិនមានអារម្មណ៍ជាម្ចាស់ហើយមិនមានបំណងចូលរួមដោះស្រាយហើយមិនបានកំពុងតែដោះស្រាយទេការរស់នៅរបស់ញោមគឺមិនអាចមានសបាយការីទេឃើញទុកតែសម្ងៃឃើញទុកអត់អ្នកណាគេសបាយការីសបថ្ងៃដើរត្រមត្រមតុនតុនមួយមួយមុខស្អុយមុខញោជួបគ្នាម្ដងម្ដងសួរទៅមិនអត់ទេរឿងកាពះពវៀនបើញោមចង់ដឹងអ្នកណាកើតកាពះពវៀនជាងគេសួរលោកលោកណាកើតកាពះពវៀនអត់មានអលិកាពះអត់មានឈ្មោះកាពះសឹងតែទាំងអស់ឥឡូវយើងលើកចំណុចមួយតាក់ទងអីស្រុកយើងហាគីមីសួរហេតុណាហាគីមីអាណាលក់ផ្លែលក់ផងយូនលក់ផងហើយសួរយើងមិនមិនបាត់គីមីវិធីសាស្ត្រដើម្បីបំបត្តិអាហាគីមីគឺយើងក៏មិនទិញអាហ្នឹងសម្ដេចគាត់ថាអញ្ចឹងមិនធ្វើម៉េចគាត់ថាគេលក់ដាក់គីមីគេលក់ទៅគេយើងក៏មិនទិញទៅចំយេហេមួយយ៉ាងដែរណាដូចអ្នករោងចក្រអញ្ចឹងទៅតាមអនុសាសន៍របស់គាត់ចេញពីរោងចក្រទៅចុះមានមានចុះទៅស្រែទៅដើរបេះតាមបលាយរមួយក៏រត់ទៅកាប់ដីមួយរងហើយដាក់ដាំជីឡានទៅដាំអីចការនោះមួយរងអីជនបតហ្នឹងទៅឡើងមកធ្វើការយ៉ាងវិញមកឬយ៉ាងម៉េចប្រជាជនពួកខ្លះគាត់មិនអាចអនុវត្តតាមទិសដីហ្នឹងបានទេគាត់មិនអាចថាយើងកុំទិញទៅបានអត់គឺមិនដឹងទៅទិញហ្នឹងដល់ម៉ោងស៊ីហើយខ្ញុំដូចដូចអ្នកធ្វើការរោងចក្រទៅទិញអីយើងអាចប្រើទិសដីថាគេលក់គេមីគេមីទៅគេយើងកុំទិញទៅវាជាប់ហើយធ្វើយ៉ាងបានអត់ខ្ញុំធ្វើយ៉ាងបានឬអ្នកក្រុងអ្នកនៅតាមបូរីនោះគាត់ជាមួយសាសានឹងមានបលាយធម្មជាតិពីណាមានដាំឯណាមានដីណាដាំវាត្រូវតែទិញដល់ពេលអារឿងអាហារគីមីនិយាយទៅមុខអាហារគីមីស្រុកយើងអញ្ចឹងខ្ញុំឃើញសុខភាពរបស់ស្រុកយើងអត់ដល់ពេលជួនជាតិយើងអញ្ចឹងគេស្ដាប់ធរយល់ទេអត់ទេអាសັບអសលសັບសនស្បៃតលោកសំដែងធរហ្នឹងតែកន្លះម៉ោងឯហ្នឹងចាប់ដល់សັບអសលសັບអសលកាយវិទុនហើយតើកាយវេទនាអញ្ចឹងខ្ញុំខ្ញុំត្រូវដឹងណាចិត្តនេះដូចស្មោលអញ្ចឹងចិត្តរបស់ឧបមាទៅដូចសម្ោលទូលតាមប្រាណអញ្ចឹងទូលតាមកាយអញ្ចឹងវាយវាបដិញ្ញតាក៏វាទៅដែរចិត្តរបស់យើងនេះខ្ញុំបើឧបមាទៅវាមិនឧបមាដូចសម្ោលទូលតាមកាយយើងអញ្ចឹងវាយបដិញ្ញទៅវាតាក៏វាមិនទៅដែរចង់និយាយថាម៉េចកំពុងតែចង់និយាយថាបើកាយរបស់ញោមលំបាកហើយញោមញោមមិនបាច់បញ្ជូនចិត្តកុហកខ្លួនឯងថាអើយយើងຕົកអីຕົកទៅប៉ុន្តែយើងដឹងតែពីកោងចិត្តទៅក្នុងពធដឹងតែលើកចិត្តកម្មកម្មដ្ឋានដឹងតែតាមខ្ចោដកដង្ហើមចេញចូលដឹងតែពីត្រេះរិះ
រាវគិតអំពីគណិតទស្សនៈដឹងតពីសតិតាមតនតាមដឹងខ្មេះទេអានឹងស្មើនឹងបដិញ្ញាមកឲ្យទៅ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 អីក៏មកវិញអត់ទៅទេតកាយនឹងលំបាកហើយនឹងវល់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 តែរឿងកាយនឹងទេញោមស្ដាប់ធម៌ក៏យ៉ាងដែរបើសុខភាពញោមមិនល្អបានតែបន្តិចទួយអឺចាប់ផ្ដើមទុនដៃទុនជើងឃើញវាវល់អត់បញ្ជូនចេញបដិញ្ញចេញមិនទៅទេណែណែណែកុំមកគិតកាយនឹងមកទៅស្ដាប់លោឲ្យបានមួយម៉ោងមើលតែឯងបានវល់វល់វល់មកទៀតដែរឈឺចកេះឈឺខ្នងឈឺដៃឈឺជើងមករោក្បាលគិតដល់ក្រពះគិតដល់ពោះវៀនឃើញអត់ដូចសមោលអញ្ចឹងយើងទៅឆោចំភ្លើងវាទៅបានតែបន្តិចហ្នឹងអាឈើកន្លែងណាភ្លើងទៅដូចភ្លើងនៅមុខយើងឈើវាយ៉ាងណាតែមោលជះផុតដល់វាក្បាលយើងតែបន្តិចទេតែដល់ផុតភ្លើងមិនមកមិនទៀតមកទៀតដេញទៅទេចិត្តរបស់យើងអញ្ចឹងពេលណាដែលកាយនេះអត់សុខមាលភាពអត់សប្បាយការីទេណាញោមមិនបាច់បញ្ជូនចិត្តទៅកាន់សមថៈវិបស្សនាស្អីទេគឺស្មុគនៅទាំងខ្លួនគិតអីមិនចេញទេបើញោមមើលភាពជាក់ស្ដែងណាដូចញោមជន់ញោមញន់ដូចញោមជន់ភ្លើងឬជន់បាឡាញោមជន់ភ្លើងឬជន់បាឡាឬញោមកាន់របស់ធ្ងន់សួរចិត្តរបស់ញោមទៅណាឆ្ងាយអត់ដូចថាញោមលេីរបស់មួយធ្ងន់ណាសង្បាក់កកឈរប្រហែលជាកន្លះម៉ោងហើយបំបែកញើសកខួរសួរថាចិត្តរបស់ញោមញោមបដិញ្ញវាទៅកាន់ទីផ្សេងបានទេនោះទៅគិតរឿងផ្សេងនោះកុំរវល់នោះទៅគិតស្អីនោះស្ដាប់លោកទេសនានោះស្ដាប់គេនិយាយពីស្អីណានោះទៅថាកងចិត្តទៅក្នុងខ្ចោដកដង្ហើមចេញចូលកងចិត្តទៅក្នុងឈាមអីអត់ទេអត់ទេដឹងតែពីទៅសោយវេទនាតាមដៃតាមជើងតាមកកតាមអីនោះអាត្មាកំពុងតែចង់និយាយថាចិត្តនេះកាលណាកាយយទុកឲ្យមិនទៅចោលណាមិនទៅណាចៃមិនទៅណាឆ្ងាយពីកាយនឹងទេដោយគ្នាប្រសិនបើញោមមិនដោះស្រាយរឿងសង្គមណាមិនចាត់ចែងប្រទេសនឹងដោយខ្លួនឯងទេនៅតែត្រូវបានគេដឹកច្រមុះដល់ពេលត្រូវបានគេដឹកច្រមុះត្រូវដឹងថាគ្រប់យ៉ាងត្រូវបានគេចាប់អញ្ចឹងអាហារគេមីអាណាលក់អីលក់ទៅខកជាណាស់ទេដល់ពេលយើងមិនដឹងទៅទិញណាគួរបខំទៅទិញទៅពេលនោះរោគកាពះរោគពវៀនកាយរបស់យើងទន់នឹងគឺជាមិនរួចទេដល់ពេលជារួចឈឺតដៃឈឺតជើងឈឺតខ្នងអីអញ្ចឹងអត់មានប្រាជ្ញាស្មារតីណាក្នុងការទៅរៀនទៅគិតគូអីវិញឆ្ងាយទៅខ្ញុំវល់នៅទាំងខ្លួនវល់នៅទាំងខ្លួនខ្ញុំប្រាប់ធោះខ្លួនអញ្ចឹងណាអង្គុយស្ដាប់បងខ្ញុំដេកស្ដាប់ស្អីហ្នឹងបងខ្ញុំអង្គុយស្ដាប់យ៉ាងយូរកន្លះម៉ោងចាប់ដើមលេងលឺអាត្មានិយាយវល់នៅខ្លួនឯងដងអាត្មាក៏អញ្ចឹងដែរដំបងដែរនិយាយអារម្មណ៍រឿងមូលទៅប្រហែលចូលតែ10ម៉ោងហើយចាប់ដើមរេមេហើយមើលសំណួរលេងយល់ហើយនេះវល់មកអង្គុយមកចកេះនេះអង្គុយទៅប្រហែលញោមយល់ដែរញោមយល់បំណងអាត្មាញ៉ៃគឺចង់និយាយថាបើញោមមិនដោះស្រាយរឿងសង្គមមិនចូលរួមដោះស្រាយមិនធ្វើជាម្ចាស់ការលើខ្លួនឯងទេរឿងសប្បាយការីផ្លូវកាយគឺមិនមានឡើយអញ្ចឹងញោមកុំបាច់និយាយពីរឿងសប្បាយការីផ្លូវចិត្តព្រោះត្រូវដឹងថាតកាយនឹងលំបាកហើយចិត្តនឹងអត់ទៅណាទេសោយតែវេទនាអង្គុយតែល្អូហ្នឹងហើយការរក្សាកាយការផ្គងកាយការធ្វើខ្លួនឯងឲ្យស្រស់ថ្លាការស្គាល់ប្រមាណក្នុងចំណីការប្រើឥរិយាបថឲ្យស្មាមស្មើដេកដើរឈរអង្គុយការថែទាំសុខភាពវាតកតងនឹងរឿងប្រទេសយ៉ាងដែរនិយាយឲ្យខ្លីថាបើញោមធ្វើប្រទេសញោមស្រួលពួកញោមមានសុខភាពល្អទាំងយើងទាំងគេណាយើងគ្រប់គ្នាមានសុខភាពល្អនោះជាសប្បាយការីមួយហើយជាសប្បាយការីមួយហើយហើយបើញោមមានកាយស្រស់ថ្លាបែបនឹងហើយចិត្តយើងក៏អាចនឹងស្រស់ថ្លាតាមនោះដែរអញ្ចឹងខ្ញុំឥឡូវអាត្មានិយាយអំពីសប្បាយការីផ្លូវចិត្តម្ដងសប្បាយការីការអ្នកដែលចេះធ្វើខ្លួនឲ្យសប្បាយហ្នឹង
ប្រសិនបើជាយើងធម្មតាធម្មតាមិនមែនជាអ្នកត្រាស់ដឹងតើអ្វីជាសបាយការីសបាយការីដែលប្រសាងពុទ្ធសម្ដែងនៅក្នុងពុទ្ធសាសនានេះគឺការប្រជុំគ្នាស្ដាប់ធម្មទេសនាធម្មសាកច្ឆាជាសបាយការីរបស់ពួកពុទ្ធជនអ្នកត្រៃអរក្នុងកុសលអារឿងយើងសបាយមួយប្រភេទខ្ញុំមិនមែនបានឲ្យថាងចង់ដូចគុណកណ្ណាបើធ្វើឲ្យត្រូវតាមធម៌ព្រះមួយថ្ងៃមួយថ្ងៃហត់តែពីធ្វើការងារដល់ទាញទូរស័ព្ទស្ដាប់ធម៌អញ្ចឹងតែហ្មងមិនហ្នឹងមួយថ្ងៃមួយថ្ងៃនឹងធម្មទេសនាអញ្ចឹងអីរកមើលកំសាន្តអីអីណេះណោអីបានថាមិនមែនទេរឿងមនុស្សត្រូវតែសុបាយបើមនុស្សអត់សុបាយទេអត់កើតទេមែនមនុស្សវាត្រូវតែសុបាយយ៉ាងហោចដូចញោមមើលរឿងកំសាន្តញោមហប់នេះញោមហប់នោះញោមដើរលេងញោមមើលកីឡាអស់ហ្នឹងញោមផុតតែពីធ្វើការវាត្រូវតែធ្វើហើយរឿងសុបាយនោះរឿងរាំរឿងច្រៀងរឿងកំសាន្តរឿងស៊ីរឿងចុករឿងជជែកគ្នារឿងអីរឿងអីហ្នឹងប៉ុន្តែរឿងទាំងអស់ហ្នឹងញោមត្រូវដឹងថាការសុបាយទាំងអស់ហ្នឹងគេហៅថាសុបាយបែបកំសាន្តពាក្យខ្មែរយើងណាសុបាយបែបកំសាន្តចង់និយាយថាវាត្រឹមតែជួយធ្វើឲ្យអារម្មណ៍របស់យើងនឹងវាបាត់ស្អុះស្អាប់មួយផ្លែទេវាអត់មែនជាទឹះដៅដែលយើងត្រូវបូជាជីវិតត្រូវចំណាយពេលដើម្បីវាទាំងស្រុកណាអស់អីអស់ទៅខូចអីខូចទៅដើម្បីវាអញ្ចឹងអត់នោះមែនទេវានេះហើយតែទៅបែបហ្នឹងណាចូលលក្ខណៈភ្លើតភ្លើងគឺវានេះហើយខ្ញុំឃើញខ្មែរយើងសពថ្ងៃខ្លះណាផុតតែពីម៉ោងធ្វើការចំណាយជីវិតទៅលើបាល់ទាត់បើចាស់ចាស់តិចចំណាយជីវិតទៅលើកីឡាស្រីស្រីផុតតែពីធ្វើការងារចូលផ្ទះបាយហើយភ្លាមរឿងភាកថៃតាមដានឲ្យល្អឥតគ្មានផុតឲ្យមួយរឿងវគ្គណាដល់ណាគឺគ្រប់តែរឿងចឹងបងជីវិតរបស់គាត់គឺផ្ទេរទៅដើម្បីការលេងនឹងវាធំជាងស្អីទាំងអស់ឲ្យតែមានពេលសេះសល់គឺផ្ទេរទៅដើម្បីការលេងបងអានេះមិនមែនលក្ខណៈសុបាយកំសាន្តទេបើយើងសុបាយកំសាន្តជនជាតិគេក៏មានដែរយើងក៏មានដែរពីភពលោកសពថ្ងៃគេមានរបស់ទំនើបណាមិនសុបាយខ្លះគ្រាន់តែមើលអីតិចតួចកំសាន្តតិចតួចប៉ុន្តែនៅមានរៀនអ្នករៀននៅតែរៀនអ្នកធ្វើការទទួលខុសត្រូវនឹងគ្រួសារនៅទទួលខុសត្រូវនឹងគ្រួសារទាំងអ្នករៀនទាំងអ្នកមានគ្រួសារត្រូវមានទំនួលខុសត្រូវលើសង្គមអ្នកអារឿងសង្គមត្រូវឲ្យច្រើនជាងគេជាងឯងខ្ញុំអារឿងសង្គមនឹងត្រូវឲ្យមានច្រើនជាងគេជាងឯងចង់និយាយថាម៉េចចង់និយាយថាពលរដ្ឋរបស់យើងសពថ្ងៃហ្នឹងយកការសប្បាយក្នុងរឿងលបែងកីឡាក្នុងរឿងចម្រៀងក្នុងរឿងការផឹកស៊ីក្នុងរឿងការរាំច្រៀងក្នុងរឿងការដើរហើរហ្នឹងឲ្យវាត្រឹមតែជាលបែងកំសាន្តពីថាលបែងកំសាន្តចង់និយាយថាវាគ្រាន់តែជួយបន្សាត់បងជួយបន្ធូរបន្ថយអារម្មណ៍តានតឹងមកផ្លែផ្លែបានហើយប៉ុន្តែកុំឲ្យវាជាត្រីមុខនៅក្នុងជីវិតពូសពថ្ងៃក្មេងៗជក់ក្នុងចម្រៀងគាត់តាមដានចម្រៀងរបស់គាត់មកជីវិតបបណាក៏ចេញក៏គាត់ដឹងទៅបើរឿងចាស់ចាស់ទេគាត់មើលរឿងប្រុសទៅបើនិយាយពីស្រាវិញទឹកដៅជីវិតរបស់គាត់គឺស្រាហ្នឹងហើយអត់មានហើយថាទេរឿងសង្គមប៉ុណ្ណាប៉ណ្ណីគួរតែចំណាយពេលដើម្បីឲ្យរឿងនោះឲ្យច្រើនអារឿងអស់នេះមានក៏បានមិនមានក៏បានធម្មតាអ្វីណាស់ដែលហៅថាសបាយកំសាន្តចង់និយាយថាមិនបំផ្លាញខ្លួនឯងលក្ខខណ្ឌវាលបាយកំសាន្តគឺមិនបំផ្លាញខ្លួនឯងហើយនឹងមិនពាល់ប្រយោជន៍គេតែបំផ្លាញខ្លួនឯងនឹងពាល់ប្រយោជន៍គេមិនមែនសបាយកំសាន្តនឹងចូលដល់ការវិនិច្ឆ័យដូចយំលេងលបាយលេងបៀអញ្ចឹងវាអាចថាមិនបំផ្លាញណាទេយើងលេងកាស៊ីណូអីវាមិនអាចបំផ្លាញណាប៉ុន្តែបំផ្លាញខ្លួនឯងអានឹងមិនមែនជាលបាយកំសាន្តទេតែសេពគប់លបាយបែបហ្នឹងគឺវិនិច្ឆ័យដូចយើងរាំច្រៀងអញ្ចឹងយើងចាក់ធំបាសរាំអីអញ្ចឹងបើសិនបើយើងអះយើងជ្រើសពេលវេលាណាសំគួរកុំឲ្យថ្លងគេដេកយើងទៅយើងតិចតួចគ្នាឯងទៅកុំឲ្យមានការផឹកស៊ីវាយទាត់ធាក់គ្នាឬកុំឲ្យរំខានអ្នកដេកអានឹងគេអ្នកស្គាល់ការសប្បាយកំសាន្តតែពួកអ្នកខ្លះមិនមែនសប្បាយកំសាន្តគឺសប្បាយបែបផ្លាញ
ឲ្យតែគាត់ត្រូវការសបាយអាណាងាប់អីងាប់ទៅអាណាមានរឿងអីពោះអីពោះទៅអានឹងគេហៅថាសបាយបែបនេះអញ្ចឹងណាចង់និយាយថាត្រឡប់មកវិញធម្មជាតិនៃមនុស្សវាត្រូវតែមានការសបាយអញ្ចឹងហើយខ្ញុំសបាយនេះខ្លះសបាយនោះខ្លះប៉ុន្តែសូមឲ្យវាត្រឹមសបាយកំសាន្តបានហើយរឿងស្រុកយើងជារឿងធំពួកក្មេងៗណាយុវជនរៀនសូត្រជារឿងធំអ្វីដែលធំជាងនឹងទៀតរឿងសង្គមអារឿងយើងស្ដាប់ចម្រៀងដាក់កាសដាក់អីឲ្យវាតិចតួចបានឲ្យមានក៏បានមានក៏បានរឿងតនៈតដងផ្ទាល់ដូចរឿងស្នេហារឿងអីរឿងស្អីឯដល់ឯឯដល់ឯមកដល់ណាក៏ដាក់ឲ្យវាជារឿងកំបីកប៉ុកប៉ុន្តែរឿងប្រទេសជារឿងធំអាពួកនោះអាចមានក៏បានមិនមានក៏បានមានតិចក៏បានមានច្រើនក៏បានប៉ុន្តែរឿងសង្គមមួយមិនត្រូវចោលទេត្រូវមានអារម្មណ៍ឲ្យកសោបថារឿងដែលត្រូវធំដែលគិតគូគឺរឿងសង្គមហើយរឿងក្រៅពីនោះតិចតួចតិចតួចមានគេឯងហ្នឹងទៅតិចតិចបានត្រឹមតែកុំឲ្យវាអត់សក់អីប៉ុណ្ណឹងបានប្រជាជនយើងដល់ច្រើនខ្ញុំមើលភាពជាក់ស្ដែងម្នាក់ម្នាក់មានការបូជាដាក់ទិសដៅជីវិតទៅក្នុងរឿងការលេងច្រើនជាដល់ពេលអញ្ចឹងណានិយាយពីរឿងសង្គមនិយាយពីហេតុការតន់ហន់និយាយពីរឿងប្រតិការបោះជាតិអីមិនសូវមានអ្នកមើលទេណោះបើចម្រៀងស្អីខ្លួនកូនក្មេងស្រែកជាងឡូឡាឡូឡាតែអាយដលរបស់គាត់នោះ3 40,000អ្នកក្នុងគណៈមើលណាណាគេទៅហាមការមើលចម្រៀងមើលចោះឲ្យវាត្រឹមតែកំសាន្តប៉ុន្តែបើប្រជាពលរដ្ឋយើងផ្ទេនាំគ្នាទៅមើលរឿងនោះរហូតដល់បណ្ដងហើយដល់ពេលមកសង្គម2 300អ្នកអញ្ចឹងណាណាមិនសមពីគេថាមែនទេតែបើថាយើងរឿងសង្គមតាដានហើយគុណអើយយើងចូលរួមដុតដៃដុតជើងឲ្យរាប់ម៉ឺនអ្នកហើយយូយូកំសាន្តអីម្ដងមួយខែមានម្ដងឲ្យទៅកម្មវិធីអីវាមិនថាអីទេប៉ុន្តែខ្ញុំមើលភាពជាក់ស្ដែងខ្ញុំចាំមើលខ្មែរយើងក្នុងការលេងមើលរាប់លានអ្នកប៉ុន្តែពេលរឿងមានប្រយោជន៍តិចតួចបំផុតអាត្រង់នោះជាហេតុឲ្យវានេះសបាយខុសតនងអានឹងការសបាយខុសតនងសបាយផ្លាញណាបើនិយាយពីធម្មសបាយរបស់ពួកពុទ្ធជនទាំងឡាយគឺការស្វែងរកចំណេះដាក់ខ្លួនឯងខ្ញុំការស្វែងរកចំណេះដាក់ខ្លួនឯងលោកសំដែងពីថាធម្មសាកឆាគឺជាមង្គលគឺជាកិច្ចការសបាយសម្រាប់ពួកពុទ្ធជនទាំងឡាយមិនសបាយដូចលោកអង្គនោះចេញមកនិយាយលោកថាសបាយប្រពុតបង្រៀនឲ្យយើងសបាយហើយដើរតែញឹមទៅកុំគិតច្រើនកុំខ្វល់ច្រើនកុំរវល់រឿងដែលត្រូវបំភ្លេចភ្លេចទៅអត់អញ្ចឹងខ្ញុំតែទៅពង្រៀនអ្នកស្រុកទៅយើងវិញអស់ហើយរឿងដែលរឿងខ្លះជារឿងដែលត្រូវផ្លិចមែនអាត្មាបច្ចៈខាងដើមរឿងធ្លាប់ចំណែនឈ្នានេះធ្លាប់ដិនទាគ្នារឿងអាស្រូវរឿងដែលវាអត់បានការនោះបំផ្លិចវាចេញពីខួរទៅមិនបាច់នឹកវាទេរឿងបាបដល់ខំដែលខ្លួនធ្លាប់ធ្វើពីមុនខ្លួនឯងធ្លាប់អាចកសាត់ចិញ្ចឹមជីវិតកាប់ជ្រូកអីក៏ដោយមិនបាច់រលឹកវាទេរឿងនោះប៉ុន្តែមានរឿងខ្លះទៀតត្រូវតែចាំវាជានិច្ចដរាបណាមិនទាន់ដោះស្រាយបានទេដោយរឿងប្រវត្តិសាស្ត្ររបស់ខ្មែររឿងដែលជាដំណោះស្រាយរបស់ជាតិបើវាមិនទាន់ដោះស្រាយបានទេមិនត្រូវបំភ្លេចទេតិចមកនិយាយថាឲ្យតែកន្លងទៅហើយយើងបាច់ចាំវាទេអូតែនិយាយចឹងឈួតតែខ្ញុំតែនិយាយចឹងឈួតតែបើយើងនិយាយចឹងកូនខ្មែរយើងអនុវត្តតាមអើរឿងកន្លងទៅយើងទៅចាំស្អីអញ្ចឹងរឿងគេបំពេញញោមយកទឹកយកដីរឿងប្រវត្តិសាស្ត្ររឿងអាណាធ្វើទៅត្រូវប្រឡំចូលខ្មែរហ្នឹងញោមបាច់ចាំហ្នឹងមែនទេញោមបាច់វែកមុខបាច់រកខុសត្រូវហ៎រួមទាំងដីធ្លីដែលញោមត្រូវបានគេយកហ្នឹងបាច់ចាំហ៎បើកន្លងទៅហើយគេយកសល់មិនហ៎បើតាដឹកគុណមួយនោះទេស្នាគេយកសិលមិញយើងត្រូវផ្លិចចោលហ្មងតាមិនដោះស្រាយពួកជួរឿងកន្លងទៅហើយអញ្ចឹងមែនខ្ញុំអញ្ចឹងហ៎ហើយបើខ្ញុំមិនដោះស្រាយសួររស់សក់អត់អត់សក់អញ្ចឹងត្រូវបែងចែកឲ្យដាច់មានរឿងខ្លះទៀតត្រូវចាំមួយជីវិតកូនខ្មែរត្រូវចាំមួយជីវិតអំពីប្រវត្តិសាស្ត្រដែលគេធ្លាប់ធ្វើបាបខ្មែរយើងត្រូវតាមដឹងហើយត្រូវចាំមួយជីវិតចាំរហូតដល់ពេលណាទៅដឹកគុណចាំរហូតដល់ពេលដែលវាដោះស្រាយរួចហើយបើសិនបើវាមិនទាន់បានដោះស្រាយបានសពគ្រប់ទេមិនទាន់រកយុត្តិធម៌បានទេរឿងបែបហ្នឹងមិនត្រូវបំភ្លេចទេព្រោះយើងមិនមែនពួកអ្នកត្រាស់ដឹងអីទេយើងរស់នៅក្នុងសភាពជាប្រជាជនត្រូវមានការដោះស្រាយដើម្បីរកក្តីសុខឲ្យខ្លួនឯងក្តីសុខក្នុងអមិសៈ
ើយបើយើងចេះតែឆ្កួតនាំគ្នាបង្រៀនគ្នាថាឲ្យទៅរឿងកន្លងទៅហើយយើងបាច់ចាំអញ្ចឹងអញ្ចឹងរឿងប្រវត្តិសាស្ត្ររឿងណានាគេមិនមែនជាវីរៈបុរសជាតិសោះប្រឡំធ្វើជាអ្នកស្នេហាជាតិសម្រាប់វីរៈបុរសស្នេហាជាតិសម្រាប់អ្នកស្នេហាជាតិដូនតារបស់យើងឲ្យប្រឡំថាជាអ្នកមានគុណអីយ៉ាងជាដើមខ្ញុំត្រូវភ្លេចមែនខ្ញុំមិនរកខុសរកត្រូវទេអាយើងមិនខកអីសោះងាប់ទាំងវងនេះមិនរកខុសមិនរកត្រូវមិនរកអីការពារខ្លួនទេមែនត្រូវភ្លេចមែនអូយសបាយការីដើរតាញឹមដូចឆ្កួតនឹងដាក់គេដាក់ឯងហ្នឹងអានោះគេសបាយការីមែនថាមែនទេហើយប្រពន្ធបង្រៀនអញ្ចឹងមែនថាប្រពន្ធមិនបានរៀនអញ្ចឹងឯងរឿងដែលត្រូវតែដោះស្រាយដើម្បីរកប្រយោជន៍គឺក្តីសុខដល់ពួកគណៈបោះខ្លួនរឿងដើម្បីការពារខ្លួនឯងក្នុងនាមថាកើតមកជាមនុស្សមានសិទ្ធិក្នុងការទទួលយកភោគទ្រព្យពីផែនដីហ្នឹងឲ្យស្មើគេស្មើឯងយើងក៏ទទួលគេក៏ទទួលយើងក៏មានសុខទទួលសុខយើងក៏មានសិទ្ធិទទួលសុខគេក៏មានសិទ្ធិទទួលសុខឯងមនុស្សកើតមកលើផែនដីខ្ញុំមានសិទ្ធិពីកំណើតសិទ្ធិក្នុងការរស់រានមានជីវិតស្រាប់សោចអីបែស្ងាត់តិចសិទ្ធិក្នុងការរស់រានមានជីវិតអ្នកណាកើតមកក៏មានសិទ្ធិក្នុងការរស់រានដែរខ្ញុំគ្មានណាមួយជាម្ចាស់ជាមេបាដាក់គំនាបលើយើងថាឯងត្រូវងាប់អញទេបានរស់បានក្រុមឯងមិនគួររស់ទេក្រុមអញត្រូវរស់អត់អញ្ចឹងទេសត្វតកើតមកលើផែនដីគឺមានសិទ្ធិរស់រានមានជីវិតក្នុងការសិទ្ធិពីកំណើតវាមិនមែនសិទ្ធិកំណត់ដោយប្រទេសទេមិនមែនសិទ្ធិដែលច្បាប់កំណត់ឲ្យទេសិទ្ធិពីកំណើតជាប់មកពីកំណើតរបស់យើងឬហៅថាសិទ្ធិដែលជាអំណោយពីធម្មជាតិសិទ្ធិក្នុងការទទួលយកភោគទ្រព្យលើផែនដីគោកើតមកវាស្មានសិទ្ធិស៊ីស្មៅវាត្រូវការរបស់ស៊ីវាចំណីកើតឡើងដូចស្មៅដូចទឹកដូចអីលើលោកត្រីសាច់អីទាំងអស់នោះវាមិនមែនដើម្បីណាណាមួយណាណាណាក៏មានសិទ្ធិក្នុងការទទួលយកដែរមិនអញ្ចឹងគោក៏បីក៏វាមានយើងកើតមកជាមនុស្សយើងកើតនៅនឹងគេកើតនោះយើងក៏មានសិទ្ធិក្នុងការទទួលយកភោគទ្រព្យពីប្រយោជន៍ពីផែនដីនោះគ្នានៃការសិទ្ធិពីកំណើតដែរគ្មានណាណាកើតមកអាងយ៉ាងថានឹងរបស់អញឯងចាំអញឲ្យស៊ីបានយកអីចឹងមែនទេសិទ្ធិពីកំណើតណាណាក៏មានសិទ្ធិក្នុងការទទួលយកភោគទ្រព្យពីផែនដីដែរពីមរតកដូនតាដែរដល់ពេលមួយទៀតសិទ្ធិក្នុងការទទួលបានការអប់រំណាណាក៏មានសិទ្ធិក្នុងការចង់ដឹងចង់ឮក្នុងការអប់រំខ្លួនឯងហើយមានសិទ្ធិក្នុងការសម្ដែងចេញក្នុងការបង្រៀនបើយើងនិយាយលក្ខខណ្ឌថាកុំខ្លាញ់គេអាហ្នឹងទាន់និយាយណាតែចង់និយាយថាមានសិទ្ធិក្នុងការទទួលការអប់រំសិទ្ធិក្នុងការសម្ដែងចេញក្នុងការបង្រៀនសិទ្ធិក្នុងការចូលរួមឬបដិសេធនៅអ្វីដែលខ្លួនឯងគិតថាគួរនឹងមិនគួរសិទ្ធិក្នុងការធ្វើនយោបាយសិទ្ធិក្នុងការឈរឈ្មោះបោះឆ្នោតសិទ្ធិក្នុងការបោះឆ្នោតគ្រប់ត្រលណានាមិនគ្រប់ត្រលណានាអាហ្នឹងគេសិទ្ធិពីកណើតណាសិទ្ធិមានគូសកលរៀបអាពាហ៍ពិពាហ៍សិទ្ធិអីទៀតសិទ្ធិប្រកាន់លទ្ធិជំនឿសាសនាសិទ្ធិក្នុងការស្វែងរកវិធានការការពារខ្លួនបើគេមើលធ្វើបាបយើងមានសិទ្ធិក្នុងការរកវិធីតទល់អាហ្នឹងគេហៅប្រភេទសិទ្ធិពីកណើតមែនទេដល់ពេលមនុស្សរស់នៅមានសិទ្ធិពីកណើតទៅដល់ពេលគេផងយើងផងណាដល់ពេលរស់នៅជុំគ្នាទៅយើងយកតែឯងទៅតាមតែអ្វីដែលយើងចង់គេវាស៊ីមិនក្រាន់គេវាមានភាពខ្វះខាតដល់ពេលយើងវាកើតការបៀតបៀនគ្នាគេថាបំពានហើយដល់ពេលមនុស្សរស់នៅទៅវាទៅតាមតាមណាចិត្តប្រើសិទ្ធិរៀងខ្លួនទៅវាអត់គិតអំពីគេអត់មានសីលធម៌អត់មានចរិយាធម៌អញ្ចឹងរស់នៅជុំគ្នាមតិមហាជនដោយច្រើនគេបានបង្កើតនៅច្បាប់ហើយច្បាប់នោះបង្កើតក្នុងទិសដៅច្បាប់បង្កើតក្នុងទិសដៅតែមួយទេទិសដៅធំគឺរក្សានៅតលយៈភាពរវាងសិទ្ធិនិងអំណាចរបស់អ្នកទាំងអស់គ្នាក្នុងប្រទេសនេះដោយថាអាត្មាកើតមកអាត្មាមានសិទ្ធិក្នុងការទទួលយកភោគទ្រព្យពីផែនដីខ្មែរញោមកើតមកក៏មានដែរញោមអ្នកចូលរួមទាំងប្រមាណមើលនឹងក៏មានដែរប៉ុន្តែបើពួកយើងគ្មានការកំណត់ច្បាស់លាស់យើងជាយកមែនណាណាខ្លាំងជាងទៅយកពេញបន្ទុកចុះអ្នកខ្វះមិនងាប់
យកមិនទាន់គេមិនងាប់ឯងឈ្មោះថាយើងទៅពៀនគេហើយអញ្ចឹងដល់ពេលអញ្ចឹងយើងរស់នៅជុំគ្នាចាប់ផ្ដើមមានច្បាប់ដាក់មកថាសិទ្ធិរបស់អ្នកឯងនិងអំណាចរបស់អ្នកឯងមានក្របខ័ណ្ឌមានដែនកំណត់អញ្ចឹងទៅពេលណាសង្គមយើងកើតឡើងចេញពីប្រទេសមួយហើយសិទ្ធិទី2គឺសិទ្ធិដែលរដ្ឋចែកឲ្យនឹងចាប់ផ្ដើមមានហើយអ្នកឯងមានសិទ្ធិក្នុងការទទួលយកភោគទ្រព្យពីផែនដីមិនបន្តែបើរូបនេះរូបកាយនឯងប៉ុណ្ណឹងគ្រួនៅសារនឯងប៉ុណ្ណឹងតើនឯងគួរទទួលយកប្រមាណហើយបើគ្រួខ្លាគេប៉ុណ្ណឹងកើគេទទួលយកប្រមាណបានសមយើងមកល្មមគេមកល្មមបានរស់ប្រមគ្នាมันអាចយកតាមពើចិត្តទេវាចាប់ផ្ដើមមានអាច្បាប់នឹងចេញឡើងបើសិនបាសិទ្ធិនិងអំណាចរបស់ប្រជាជនក្នុងប្រទេសនឹងនៅតែគ្រប់គ្រងនៅតែតលយៈភាពគឺថានៅមានភាពស្មើគ្នាទេប្រព្រឹត្តទៅហ្នឹងថាយុត្តិធម៌កើតឡើងអញ្ចឹងណាភាពយុត្តិធម៌កើតឡើងអារឿងអញ្ចឹងវាតកតងរឿងយើងដឹងប្រវត្តិអតីតកាលផងតើអ្នកណាធ្លាប់បំពានយើងអ្នកណាធ្លាប់បំពានសិទ្ធិយើងអ្នកណាធ្លាប់ធ្វើបាបយើងអ្នកណាល្អអ្នកណាអាក្រក់ដើម្បីដោះស្រាយរឿងស្រុកយើងបើយើងមិនដោះស្រាយវាទេសបាយការីគឺអត់មានដាច់ខាតហើយសាប់ឲ្យយើងមកនិយាយថាសបាយការីពុតថាធ្វើខ្លួននៃសបាយស្អីក្ដីឲ្យតែកន្លងទៅបាច់ខ្វល់អត់ទេខ្ញុំឈួតអត់បានទេធ្វើយើងអាលីប្រទេសងាប់ទាំងអស់គ្នាអត់មែនអញ្ចឹងឯងរឿងដែលត្រូវបំភ្លេចគឺត្រូវបំភ្លេចបែងចែកណារឿងអត់ប្រយោជន៍ឬប៉ណ្ណាំងប្រជែងគ្នារឿងបាបកម្មដែលខ្លួនធ្លាប់ធ្វើត្រូវបំភ្លេចវាបំភ្លេចបងទៅមិនបាច់កោះកកាយវាយកមកគិតទេនាំតែជាប់ត្រឡប់នាំតែក្តៅកាហាយទៀតស្លាប់អីទេនាំតែជឺក្បាលទៅទៅទេទៅទេអញ្ចឹងណាឧទោសដោយរឿងដែលយើងគេធ្លាប់ធ្វើកំហុសលើយើងហើយគ្នាក៏កែប្រែហើយយើងធ្លាប់ឲ្យអភ័យហើយមិនបាច់តាមទៅចងចាំរឿងចង់ទេរឿងចង់ចង់ណាប្រភេទរឿងអស់ហ្នឹងត្រូវបំភ្លេចចោលប៉ុន្តែរឿងដើម្បីរឿងឯណាដែលយើងបំភ្លេចវាហើយវាជាប្រភពនៃទុកមកដល់ពេលឥឡូវរឿងបែបនោះត្រូវបំភ្លេចត្រូវចូលរួមទៅដោះស្រាយវាត្រូវចាំវារឿងប្រវត្តិសាស្ត្ររឿងអីរឿងអីណាណាធ្លាប់ធ្វើបាបយើងវាគង់តែមានការជឿចាប់ហើយធ្វើម៉េចតែចាំរឿងអតីតគេពៀនយើងវាជឿចាប់ខ្លះហ่าពួកយើងបថយជន់ក៏ហក់ខ្លួនម៉េចប៉ះរឿងបាត់នោះត្រូវតែចាំឲ្យខ្ញុំមិនត្រូវបំភ្លេចទេរឿងបាត់នោះត្រូវតែចាំអាត្មាត្រឡប់មកនិយាយពីសបាយការីវិញសបាយការីបែបពួកយើងយើងនេះណាបន្ទាប់ពីកាយយើងស្រួលចិត្តយើងរឿងស្រស់ថ្លាគោះក្បាលយើងរឿងរហ័សហើយការស្វែងរកបញ្ញាដាក់ខ្លួនឯងជាការងារជាសបាយការីមួយដែលពួកបុត្រជនទាំងឡាយតែងធ្វើអំពីមុនហើយសបាយការីប្រភេទហ្នឹងដែលពុទ្ធសម្ដែងការសបាយការកំសាន្តមិនថាអ្នកឯងជាយុវជនមិនថាអ្នកឯងជាកូនក្មេងជាមនុស្សចាស់ក៏ដោយឲ្យមានចោះយើងក៏មានអីក៏មានប៉ុន្តែឲ្យវាតិចតួចរឿងការស្វែងរកចំណេះដឹងដាក់ខ្លួនឯងហ្នឹងត្រូវឲ្យវាមានឲ្យវាជាក្តីសំខាន់ឲ្យជាសបាយការីព្រោះកាលណាធម៌បញ្ញានឹងវាកើតឡើងដល់យើងទៅវាជួយជំរះក្តីទុកបន្តិចម្ដងបន្តិចម្ដងចាប់ចែងការរស់នៅរបស់យើងនឹងឲ្យមានរបៀបរៀបរយឲ្យមានសវត្ថភាពឲ្យរស់នៅស្រួលដល់ពេលប្រាជ្ញាស្មារតីដែលវាកើតដល់យើងមួយភេទទៀតវាជួយចាត់ចែងផ្លូវចិត្តរបស់យើងលះភាពកំណាញ់លះភាពក្តៅក្រហាយលះភាពច្នៃលះភាពទោមនស្សលះនៅមោហៈលះនៅដំរីដែលនាំមកនៅទុកលះនៅស្អីស្អីអញ្ចឹងអានោះវាកើតចេញអំពីការសិក្សារៀនសូត្រការជជែកគ្នាជាធម៌ជាអាការស្វែងយល់ពីគំនិតការអានសភៅអានឹងជាសបាយការីមិនមែនសបាយការីដើរតាញឹមអញ្ចឹងសបាយការីគឺអត់រវល់អីដល់តែញឹមអញ្ចឹងសបាយការីអើយរឿងអីក៏ដល់ញឹមមកយើងកន្លងទៅហើយយើងកុំគិតវាអញ្ចឹងស្អីស្អីអញ្ចឹងមិនមែនទេនឹងឈួតទេព្យាយាមកក់ខ្លួនឯងឲ្យដោះស្រាយចេញទេបានតែផ្លែនផ្លែនអូមែនយើងបាច់ចង្ខ្វល់ទេនោះយើងមើលទៅស្រួលហ่าពេលដែលយកខ្វល់អញ្ចឹងយើងគួយឲ្យញឹមយើងទៅធ្វើដូចជាមិនដឹងលើអីអញ្ចឹងទៅអត់បានទេរឿងដែលមិនតោះដោះស្រាយនាំមកនៅទុកដដែលជាពាក់លុយគេរោគអាហារគេបំពេញគេបំផ្លាញអយុត្តិធម៌រងតែប្រមាណមិនអាចដោះស្រាយបានដោយសារការដាញឹមទេ
มันអាចដោះស្រាយបានដោយសារដើរការកុហកខ្លួនឯងថាត្រូវធ្វើខ្លួនឯងសប្បាយកុំគិតច្រើនពេកអីចឹងមែនទេរឿងខ្លះត្រូវគិតច្រើនបងរឿងដែលត្រូវគិតច្រើនត្រូវគិតច្រើនមែនតើអាត្មាអត់និយាយថារឿងកុំគិតច្រើនពេកអត់ចឹងទេរឿងដែលត្រូវគិតច្រើនត្រូវគិតមែនតើដោយរឿងប្រវត្តិសាស្ត្ររបស់ខ្មែរចឹងរឿងដែលត្រូវគិតច្រើនគិតឲ្យច្រើនរឿងស្ថានភាពស្រុកយើងថ្ងៃរឿងដែលត្រូវគិតច្រើនគិតច្រើនព្រោះគិតច្រើនដើម្បីដោះស្រាយបញ្ហាតើបើយើងមិនគិតវាដោះអាហ្នឹងអាមិនចាំបាច់គិតទេបើយើងឈប់គិតទៅថាវាដោះឯងណាអាហ្នឹងមិនចាំបាច់គិតទេតែដល់ពេលយើងមិនគិតវារឹតតែធ្ងន់តើអ្នកឯងគួរគិតឬមិនគួរគិតយើងនិយាយថាតើគិតទៅឈឺក្បាលជាប់ក្បាលកើតមកទៅវាឲ្យឈឺខ្លះទៅតើគិតវាឈឺចឹងហើយធម្មតាទេប៉ុន្តែបើយើងមិនគិតរឿងនឹងវារឹតតែធ្ងន់ទុកនាំតែធំតែបើយើងចាប់ផ្ដើមគិតវាឈឺក្បាលក៏ពិតមែនប៉ុន្តែការគិតនឹងវាអាចទៅជាដំណោះស្រាយហើយសម្រាប់យើងមកនិយាយថាគុំគិតស្អីក៏ដោយក៏គុំគិតចឹងសួរថាវាយ៉ាងម៉េចសបាយការីផ្លូវកាយកាយរស់ស្រួលទៅរួចអត់អត់ទៅរួចទេហើយបើកាយមិនស្រស់ថ្លាទេតើចិត្តស្រស់ថ្លាអត់អត់ទៀតយ៉ាងសបាយការីទី2ដែលលោកនិយាយតាក់ទងផ្លូវចិត្តពួកពុទ្ធជនធម្មតាគឺការស្ដាប់ធម៌ទេសនាមួយការរកការងារជាកុសលដើម្បីធ្វើជាប្រចាំថ្ងៃឲ្យកុសលកើតឡើងផ្លូវចិត្តជំរះនៅភាពដកកកនឹងតិចម្ដងតិចម្ដងធ្វើខ្លួនឯងសឹកណាដូចយើងដោះថ្មក៏ដោះក្បិតអញ្ចឹងណាមួយថ្ងៃដោះបន្តិចមួយថ្ងៃដោះបន្តិចទៅមុខក្បិតនោះវាភ្លឺទៅភ្លឺទៅសតកណាអកុសលក្នុងខ្លួនថយទៅថយទៅការរស់នៅភ្លឺស្វាងហើយសរុបមកពីសបាយការីរបស់ពុទ្ធជនគឺការស្វែងរកបញ្ញាដាក់ខ្លួនការស្ដាប់ធម៌ទេសនាការសន្ទនាការសួរដេញដោលការស្វែងយល់ពីគំនិតការរៀនសូត្រនឹងមួយការយកការងារដែលជាប្រយោជន៍ជាកុសលជាបុណ្យជាការសង្គ្រោះគេនឹងរកមួយដាក់ខ្លួនឯងជាការងារប្រចាំថ្ងៃនឹងជាសបាយការីដែលពុទ្ធសំដាយបែបហ្នឹងបើគេក៏ធ្វើយើងក៏ធ្វើទៅវាសុខអស់គ្នាអញ្ចឹងណាឧទាហរណ៍ថាញោមអ្នកមើល63អ្នកអញ្ចឹងម្នាក់ធ្វើទៅម្នាក់ធ្វើមកដល់ពេលយើងចេះទៅចេះយកមិនសុខយើងចេះទៅគេចេះមកយើងចេះទៅមិនអីយើងទេប៉ុន្តែគេចេះមកវិញបើយើងចេះទៅគេចេះមកដែរដោយញោមបាញ់ទាំងអប់ដើម្បីបាត់ក្លិនឲ្យគេធុំស្អុយអញ្ចឹងដល់ពេលគេបាញ់ដែរណាណាក៏បាញ់ណាណាក៏សម្អាតអាមួយសម្អាតក្រោមផ្ទះអាមួយសម្អាតលើផ្ទះអាមួយគេថាអីបើគេសម្អាតក្រោមផ្ទះលើផ្ទះអញទៅសម្អាតលើដបូលផ្ទះអាមួយទៅដុសលាងចានឆ្នាំងដល់ពេលពូអ្នកទាំងអស់នឹងធ្វើទាំងអស់នេះក្តីសុខដល់ណាណាក្តីសុខមកដល់អ្នកនៅទាំងអស់ហ្នឹងមិនចឹងវាជាសបាយអត់វាជាសបាយការីបើប្រជាជនក្នុងប្រទេសយើងរកការងារដែលជាការងារសង្គ្រោះការងារជួយគ្នាធ្វើបន្តិចម្ដងបន្តិចម្ដងធ្វើដាក់គ្នាទៅមកទៅមកវាសបាយដល់គ្នាអត់ខ្ញុំគិតមើលឧទាហរណ៍យើងនៅប្រទេសដល់20អ្នកម្នាក់មានកំណត់ថាអញត្រូវបោសផ្ទះដល់ពេលពួកនោះវាឃើញថាអីបើគេបោសផ្ទះអញនៅមិនសុខអញទៅបោសក្រោមផ្ទះចាប់ផ្ដើមធ្វើណាដល់ពេលមួយថាឥឡូវបើអ្នកឯងបោសក្រោមផ្ទះនឹងបោសក្រោមផ្ទះនៅលើផ្ទះខ្ញុំបោសដបូលផ្ទះហ្នឹងបោសវិញពីងអាមួយថាអីបើគេធ្វើការងារហ្នឹងអញទៅដាំបាយដាំទឹកអញទៅបេះបន្លែទៅកាប់ឆ្កាលុបដៅលុបភក់លុបជ្រាំទៅលាងចានទៅបោកៅដល់ពេលអ្នកទាំងអស់នេះធ្វើយ៉ាងទៅសួរថាក្តីសុខនោះវាចេះដល់ណាមិនចេះទៅចេះមកវាកើតសុបាយការីមកជន់ទៀតអាការងារធ្វើបែបហ្នឹងដើម្បីជួយគេវាសុបាយហើយផលរបស់វានឹងចេះទៅចេះមកវានាំការសុបាយទៀតហ្នឹងការសុបាយរបស់ពុទ្ធជនរបស់ពួកយើងយើងនេះហេឡូបាក់ស្ដាប់មិនមែនការដើរញឹមការព្យាយាមទៅស្ដាប់ស្អីធ្វើបិចទៅណកុំឲ្យខ្ញុំកណាគិតច្រើនវីអូបិចគិតទៅញោមអើយគ្មានស្អីទេកន្លងទៅហើយនឹងជប់រវល់វាទៅចុះឲ្យគុណកណាជាពាក់លុយគីកំទីរងថ្ងៃធ្វើមិនទៅអានោះកុំបាច់គិតដែរតបាយចុះគេយកដីកណាទៅដោះស្រាយចេញអានោះកុំបាច់គិតដែរទៅរួចអត់ខ្ញុំសុបាយអត់អូដូចគុណនិយាយចឹងកណាសុបាយចិត្តដល់ទៅវិញដីលក់ត្រជាក់ល្អោកហ្មងអត់ទេរឿងដែលត្រូវគិតត្រូវតែគិតរឿងដែលអត់ប្រយោជន៍ទេដែលមិនត្រូវគិតរឿងបណ្ណាងកុជែងគ្នាយកមុខយកមាត់អីចឹងនឹកដល់នឹកតកាលវានាំតែខ្មាស់មានប្រយោជន៍ទេមិនគិតទេ
កន្លងទៅហើយឬគ្មានបានកាយតែរឿងដែលត្រូវតែគិតគឺតែគិតរឿងដែលវាដែលយើងមិនគិតហើយនាំទុកដល់យើងត្រូវតែគិតហើយទៅដោះស្រាយវាអត់មែនបងនិយាយទ្រឹស្ដីថាកុំគិតអីយ៉ាងឈួតហើយតែនិយាយយ៉ាងឈួតហើយនាំទៅលងងអស់ហ្នឹងបើយើងបែងចែកច្បាស់លាស់ថារឿងខ្លះគួរគិតរឿងបែបនេះគួរគិតរឿងបែបនេះត្រូវផ្លិចអញ្ចឹងខ្ញុំឲ្យវាដាច់ពីគ្នាដល់ពេលសបាយការីរបស់ពធជនពួកខ្លះដែលមានការអប់រំផ្លូវចិត្តខ្ពស់ខ្ញុំពេលណាដែលគេទៅនេអញ្ចឹងគេចូលទៅកាន់កម្មដ្ឋានតម្កល់ចិត្តរបស់គេឲ្យមូលទៅក្នុងអារម្មណ៍តែមួយអានោះគឺជាសបាយការីរបស់មនុស្សដែរព្រោះការរស់នៅបដែតអរ៉យរំលឺទៅនេះបន្តិចស្ដាប់បន្តិចរឿងវាច្រើនពេកទៅវាអត់ជាទីជ្រះថ្លាអត់ជាទីភោរផងនៃចិត្តទេពួកអ្នកមានឈានទាំងឡាយគេក៏ចូលកាន់ឈានពួកអ្នកមានភាវនាក៏ចូលកាន់ភាវនានឹងជាសបាយការីមួយប្រភេទទៀតដែលពុទ្ធសំដាយដែរដល់ពេលសបាយការីរបស់ពួកអ្នកត្រាស់ដឹងណាដោយពុទ្ធអីចឹងពេលដែលព្រះអង្គមកបណ្ឌបាតចូលទៅក្រោមដើមឈើឬព្រះរហនអញ្ចឹងចាប់ផ្ដើមសោយវិមុតតិសុខហើយវិមុតតិសុខហ្នឹងមិនមែនចិត្តយើងពធជនយើងនិយាយហ្នឹងខ្ញុំក៏វិមុតតិសុខដែរអញ្ចឹងណាស្អីវិមុតតិសុខអីដូចព្រះដែរគ្មានទេពធជនគ្មានវិមុតតិសុខទេកុំទៅនិយាយរឿងវិមុតតិសុខអីអីខ្ញុំក៏វិមុតតិសុខដែរអញ្ចឹងគ្មានទេគ្មានវិមុតតិសុខស្អីទេវិមុតតិសុខគេនិយាយរឿងសមាបត្តិរបស់ពួកអ្នកត្រាស់ដឹងឯណោះហើយយើងទៅត្រាស់ដឹងស្អីអត់ទេនៅខឹងនៅក្រោតនៅខូចនៅខលនៅចង់ឈ្នះចង់ចាញ់មួយគេនៅអញប៉ុណ្ណាប៉ុណ្ណៃអញ្ចឹងគ្មានវិមុតតិសុខអីទេវាគ្រាន់និយាយថាខ្ញុំពេលណាទៅនេទៅខ្ញុំចូលទៅកាន់វិហារធម៌របស់ខ្ញុំនិយាយយ៉ាងត្រូវណាទៅនេខ្ញុំយកគំនិតទស្សនៈមកគិតមកត្រិះរិះពិចារណាទៅនេខ្ញុំក៏ឡើងកាន់ខ្យល់អាណាបាណសតិទៅនេក៏ចម្រើនវិបស្សនាអីយ៉ាងទៅអានឹងជាសបាយការីរបស់ពួកពុទ្ធជនដល់ពេលពួកព្រះរហន្តអីយ៉ាងដែលលោកស្ងាត់ចាក់កលេសពេលណាដែលលោកមកវិបិនបាតអស់កិច្ចការដែលលោកត្រូវធ្វើអស់កិច្ចការសំដែងធ្វើឲ្យលោកចូលទៅក្រៅដល់ជើអញ្ចឹងក៏មានសបាយការីរបស់លោកបើលោកមិនចេះធ្វើគ្នាទេក៏ចូលទៅកាន់សមាបត្តិសោវិមុតតិសុខអញ្ចឹងទៅអ្វីដែលអាត្មានិយាយសរុបចុងក្រោយចង់និយាយសរុបចុងក្រោយថាសបាយការីមិនមែនគ្រាន់តែជាការធ្វើការកុហកខ្លួនឯងមិនរវល់មិនខ្វល់មិនកង្វល់មិនគិតហើយក៏វត្តចោលអីទាំងពួងឲ្យសប្បាយសบายទេដាច់ខាតគឺមិនសบายទេដូចរឿងសក់យើងអញ្ចឹងតែញោមចាប់ផ្ដើមចោលការគិតរឹតទៅទុករឿងដែលត្រូវគិតត្រូវតែគិតរឿងប្រវត្តិសាស្ត្ររឿងស្អីរឿងដំណោះស្រាយរឿងណាខូចណាអីណាធ្វើអីធ្វើអីហ្នឹងរឿងដែលត្រូវគិតត្រូវតែគិតរឿងដែលត្រូវចាំត្រូវតែចាំរឿងខ្លះត្រូវតែជឿក្បាលហើយតែបើញោមមិនព្រមចំណាយការគិតមិនព្រមជឿក្បាលទេមកកុហកខ្លួនឯងថាសប្បាយការីប្រពន្ធសម្ដែងចឹងដែរគឺកុំរវល់ណាអានឹងរត់ទៅទុកថែមទុកផ្លូវកាយរួមស្រួលទេខ្វះលុយចាយកើតរោគគេបៀតបៀនរោគយុតិធម៌ត្រូវរត់ចោលស្រុកមិនដែរទៅដេកក្រោមសង្កសីប្រទេសគេហ្នឹងទៅនឹកទៅប្រទេសទៅសបាយការីទេហើយអប់រំចិត្តបានទេពេលនោះទៅអង្គុយបាសនានៅក្រោមប៉ារតង់ទៅមិនដែរអត់ទៅរួចទេចិត្តក៏មិនស្រស់ថ្លាត្រូវការប្រជុំគ្នាស្ដាប់ជាធម៌ជាអាក៏មិនបានអីបានទិញទួចកាយវល់ទ្រោមសបាយការីទេអត់ហើយបើត្រឹមតាមបញ្ញាសម្រាប់យល់ធម៌នឹងគ្មានផងតើសមថៈបាសនាស្អីដែលស៊ីជ្រម្រើនឹងអត់ដែរអត់ទៀតហើយការត្រាស់នឹងអត់ទៀតនឹងអត់ទៅសពហើយតដាញឹមហើយគឺអត់សពហើយខ្ញុំចំណាំទុកតដាញឹមមិនដោះស្រាយស្អីហើយគឺគ្មានសបាយអីទេជាការកុហកខ្លួនឯងទាំងស្រុងរឿងដែលត្រូវដោះស្រាយត្រូវដោះស្រាយនឹងជាពាក្យដែលត្រូវនិយាយចំក្រោយរឿងដែលត្រូវដោះស្រាយត្រូវតែដោះស្រាយបើញោមដោះស្រាយប្រទេសទៅឧទោសថាយើងបានដល់ណាដែរបានប្រហែលថៃអញ្ចឹងចុះជនជាតិថៃកាយគេស្រស់ថ្លាមើលទៅយើងដើរក្បែរគេមើលយើងក្រៀមថៃមើលទៅដូចភោរផងដោយសារបាយទឹកជំនុំចំណីគេគ្រប់គ្រាន់អាគេស្រស់ថ្លាពេទ្យគេល្អសម្លៀកបំពាក់គេមើលទៅដូចឆើតឆាយដូចលោឆាយយើងឆ្ងាយសាច់ឈាមជនជាតិគេមកមើលយើងអាស៊ីជាប់គ្នាទៅដល់ហ្នឹង
ដល់ពេលមកក្បែរយើងមើលទៅយើងដូចស្អាប់ដូចតសក់ចៅទៅដាក់ជាមួយណាតសក់ទៅបេះពីចកាមិញមើលទៅដូចមួយក្រៀមមួយឬខៀវអញ្ចឹងណាដល់ពេលគេមានពេលវេលាគេមានលុយក្នុងដៃចាស់ចាស់ថៃអាយុត្រឹម70 80ហើយនៅរៀនធម៌ទៀតនៅមានកម្លាំងដើរទៅរៀនធម៌ក្នុងវត្តមហាធាតុទៀតអាត្មាគ្រាប់ទៅជួបការទៅរៀនថៃដបងដើរកោកកោកទៅទៅចូលវត្តមហាធាតុនោះទៅជួបយាយម្នាក់គាត់ដើរកោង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 សួរយាយទៅណាគាត់ថាគាត់ទៅរៀនបល័យហើយក៏នាំនេះខោចេញដល់ទីអញក្មេងក្មេងនាំនេះកាត់ពីប្រទេសក្រៅមករៀនបល័យដែរនៅក្មេងប៉ុណ្ណឹងហើយចូលយាយទៅរៀនបល័យដែរចេះដែរសួរគាត់គាត់បញ្ញោ8ដល់សារតែមួយឆ្នាំទៀតចប់បល័យទាំងអស់កម្ពុជាបល័យគាត់នាំនេះបាសជើងគាត់ហើយទៅទៅជនជាតិគេដល់គេរៀនផងពីថ្ងៃណាចាស់ចាស់គេនៅមានពេលរៀនទៀតឯនេះទៅមកចាប់ដើមរៀនគាត់ឡើងបញ្ញោ8បាត់ហើយចិត្តទៅចប់ហើយមួយឆ្នាំទៀតចប់អស់លេខហើយឯងត្រូវរៀន8ឆ្នាំទៀតជនជាតិគេដល់ពេលគេមានពេលទៅនេអញ្ចឹងទៅគេមានពេលដើរលេងមើលទៅស្រស់ថ្លាខ្ញុំការស៊ីចុករបស់គេក្តីខ្ញុំមើលទៅគួរចំណាយណាអ្នកធ្លាប់ទៅនៅថៃណាខ្ញុំបានអ្នកខ្លះទៅដល់នោះគឺមិនគិតអីគិតតែត្រឹមតែរឿងស៊ីដល់ពេលគេមកខ្មែរវិញអូយគេលោថាហ្នឹងស្អីទេខ្មែរគេមិនចង់នៅទេគេមិនចេះនៅគេនិយាយហើយកណ្ដៅចេញពីភក់របស់ហ្នឹងដល់ពេលទៅនៅនោះបានរឿងភ្លឺតិចមកខ្មែរវិញគេលោហ្នឹងស្អីទេក្តៅអត់មានប្រសិទ្ធជាធ្វើមកដូចទៅដូចធ្វើមកដូចទៅនៅប្រទេសគេហ្នឹងទៅដេកលើវាមានអញ្ចឹងតែនៅត្រោមសង្កសីហ្នឹងគាត់បានដើរហាស្តៀងស្តៀងគេបន្តិចចេះខ្មែរបន្តិចស្វាត់ឌីខាអញ្ចឹងនិយាយខ្មែរលេងកាត់ហើយជួបគ្នាអញ្ចឹងនិយាយខ្មែរទៅនិយាយថៃមកបាត់មោទនភាពជាតិដោយសារយើងវារស់បាក់អញ្ចឹងចេះអាចចង់ត្រេកអរទៅនៅគេចង់មកវិញតែបើស្រុកយើងស្រួលមើលណាតែចង់នៅខ្ញុំល្មមល្មមនៅស្រុកឯងហើយបានជួបជុំគ្នាមិត្តភក្តិបងប្អូនអីចឹងអ្នកមានប្តីប្រពន្ធនេះបានចង់បែកនៅស្រុកគេបែកញោមមិនដោះស្រាយរឿងស្រុករបស់ញោមទេគ្មានទេសុបាយការហើយខ្ញុំចំណាំហើយការត្រដឹងធម៌ក៏គ្មានដាច់ខាតការយល់ធម៌ក៏គ្មានអីដែរគឺចឹងបងឥឡូវអាត្មាឈប់និយាយពីសុបាយការីឲ្យស្រុកឲ្យញោមស្ដាប់សុបាយការីតកតងការរស់នៅស្រួលសិនសម្បត្តិផ្លូវកាយនឹងសិនរស់នៅស្រុកយើងស្រួលសិនដល់ពេលទី2សុបាយការីគឺការងារជួយកុសលទេពេលណាដែលរកការងារជួយកុសលធ្វើហើយនឹងការបង្ការចំណេះដឹងជាសុបាយការីជាធម្មសុបាយរបស់ពួកយើងយើងដល់ពេលធម្មសុបាយរបស់ពួកកលយានធុជនឬពួកអ្នកដុសខាត់ខ្លាំងគេមានឈានលើសពីនឹងថែមទៀតគេមានព្រមវិហារធរក្នុងឈានដល់ពេលពួកអ្នកត្រាស់ដឹងក៏មានវិមុតទេសុខសមាបត្តិតែយើងបានត្រឹមតែស្វែងរកបញ្ញាដាក់ខ្លួនសบายក្នុងការរស់នៅមានសុខអមាលភាពរស់នៅស្រួលបួលហើយនឹងបំពេញបុណ្យកុសលតែប៉ុណ្ណឹងទេមិនមែនជាការដើរញឹមដើរកុហកគ្នាថាកុំគិតកុំខ្វល់ទេខ្ញុំប្រយ័ត្នទៅទៅផ្លូវហ្នឹងងាប់ហើយខ្ញុំអាចសួរនរបានអាត្មាឈប់និយាយអ្វីដែលអាត្មាចង់និយាយខ្ញុំសួរម្ដងខ្ញុំចង់សួរខ្ញុំសួរបានអាត្មាមើលខមមិនបន្តិចមិនតាន់ឃើញខ្ញុំសួរអីទេបាគេឡាយជេរគ្នាវិញមើលរាប់ម៉ឺននេះមនុស្សខ្មែរយើងចូលចិត្តអីដែលប្លែកខ្ញុំអ្វីណាដែលប្លែកវាជាទីចំណាប់អារម្មណ៍របស់ពួកមនុស្សលង្កងពួកខ្មែរយើងទូស្គាល់ថាយើងលង្កងច្រើនមិនមែនចោតខ្មែរយើងថាអក្រក់ទេខ្មែរយើងមិនចិត្តអក្រក់ទេបើនិយាយពីចិត្តណាមិនខូខើមិនអក្រក់មិនចេះកេងប្រវាញ់អីគេមិនប្រមាណទេអារឿងខូចខិលអីកេងប្រវាញ់យើងមិនចិនយួននេះមិនសណ្ដានខាងនោះទេយើងសណ្ដានខាងត្រង់ប៉ុន្តែត្រង់ងាប់ត្រង់ស្ដោកបើនឹងត្រង់ដូចគល់អុសអញ្ចឹងតឹងខ្នល់មកគេដើរតាត់ត្រង់ចង់ឲ្យខ្មែរយើង
យើងវាល្ងងដល់ពេលល្ងងចូលចិត្តអ្វីដែលប្លែកញោមកុំថាឡើយជេរគ្នាញោមខ្ញុំក៏មិនអាចខុសទៀតបើគេជេរគ្នាមើលរាប់មើលអ្នកកុំថាឡើយជេរខ្ញុំស្អីក៏ដាក់ឲ្យតែប្លែកខ្ញុំដឹងតែរាប់មើលអ្នកឲ្យឲ្យតែប្លែកមិនតែរឿងជេរគ្នាស្អីក៏ដាក់ឲ្យតែប្លែកខ្ញុំដឹងតែរាប់មើលអ្នកឲ្យឲ្យតែប្លែកកុំថាឡើយរឿងជេរគ្នារឿងអីដែរពួកជាធម្មជាតិមនុស្សល្ងងត្រូវការអីដែលប្លែកអ្វីណាដែលប្លែកទៅវាហូរចូលទៅជាចូលភ្នែកវាទីចាប់អារម្មណ៍មួយឆាវមួយឆាវប៉ុន្តែក៏សាបទៅវិញដែរបើមានអីប្លែកលើប៉ុណ្ណឹងទៀតចេះចិញ្ចឹមចិត្តទៅទៀតប្លែកទៀតប្លែកទៀតប្លែកទៀតខ្ញុំបានស្រុកយើងចេះចប់រឿងអាគ្រូមួយចេញហើយគ្រូនេះគ្រូនោះចេញគ្រូនោះឲ្យតែគ្រូណាប៉ុន្តែប្លែកឯងត្រូវតួនាទីរបស់ពួកឯងត្រូវធ្វើរឿងឲ្យប្លែកប្លែកខ្មែរនឹងងាប់មកផុតពីអានេះចេញអានេះផុតពីអានោះចេញអានោះប៉ុន្តែកុំជាន់គ្នាណាត្រូវធ្វើឲ្យប្លែកប្លែកជាងនោះតិចដើម្បីទាញមនុស្សបានមើលដែរវល់វល់វល់មួយឆ្នាំវល់វល់វល់មួយឆ្នាំអញ្ចឹងដែរអញ្ចឹងណាចូលយើងធ្វើការហត់អីគ្មានពេលគិតគូរអីប៉ុណ្ណឹងដល់ពេលត្រឡប់មកផ្ទះអ្នកអាកាសពេលហ្នឹងឯងដែលគេមិនត្រូវឲ្យទៅនេណៃធ្វើអីប្លែកប្លែកទៅបានទាញមនុស្សយ៉ាងហោចណាស់បាន10ម៉ឺនអ្នកដែរអានេះមើលតិចអានោះមើលតិចទៅវល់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 តិចគ្រូនេះតិចមិនចេះកប់គ្រូទេខ្ញុំមិនចេះចាប់គ្រូទេខ្ញុំចាំតាមមើលខ្ញុំចាំសង្កេតមើលតិចតិចឯនោះទៀតអាណាដែលប្លែកប្លែកលើលើលើកើលើកើធ្វើឈួតធ្វើលាទៅមើលតែលេងសើមានមនុស្សមើលទៅចប់មួយចូលមួយទៀតអាណាទៅមួយទៀតពងពួកដល់ពេលយើងអស់កម្លាំងមកវាធ្វើការអីយ៉ាងផងទៅមកដល់ឃើញតែយ៉ងយ៉ងមានធ្វើអីទៀតមើលទៅក៏ដេកទៅតែឡើងទីទៀតផ្លិចផ្លិច5ឆ្នាំខ្ញុំកណាយល់ឃើញថាបើសិនបើមានពីច្រើនមកយល់ដូចលោកណាមើលប្រហែលជាបរិស័ទមានការភ្ញាក់រលឹកញោមអាចសួរនាំតិចបានញោមគាត់សួរទេអរិយទ្រព្យមានស្អីខ្លះមានសិលមានចាគៈមានអីនឹងញោមអរិយទ្រព្យពីរប្រការស្មាមិនបានបញ្យល់ទេព្រោះវែងឆ្ងាយអរិយទ្រព្យធោះគោលគោធំធំហ្នឹងត្រឹមត្រូវគុណចាស់ស្រុកថៃនៅវត្តធម្មកាយចឹងមែនក៏រេពីមុនបានឥឡូវមិនឃើញញោមសួរអីទេឬមួយក៏ញោមមិនទាន់ក៏មិនសួរសំណួរញោមខ្លះអាត្មាបានឆ្លើយទេអធិស្ឋានផងវាវៃឆ្ងាយពេកញោមសួរណាខ្លីៗបានដែរណាគោលច្រើនច្រើនពេកបានអធិប្បាយឲ្យសួរកំណត់អីបន្តិចតួចបានទេញោមចង់មកហ៎រឿងខ្ញុំស្គាល់ពាក្យថាអស្ចារ្យនេះអាពាក្យថាអស្ចារ្យភាសាបាលីថាអច្ឆរិយៈអច្ឆរិយៈអច្ឆរៈរឿងដែលគួរដល់ការទះដៃរឿងណាដែលគួរដល់ការទះម្រាមដៃភាសាបាលីនឹងឲ្យឈ្មោះថាអច្ឆរិយៈអច្ឆរៈអច្ឆអច្ឆរៈហ្នឹងប្រែថារឿងដែលគួរអស្ចារ្យខ្មែរយើងស្អីក៏អស្ចារ្យដែរឲ្យតែប្លែកហើយតែស្អីដែលវាតាក់ទាញត្រឡប់របស់គាត់នៅថាគាត់ប្រក់ក្តីគាត់មើលទូរស័ព្ទគាត់ដើរគាត់ធ្វើការគាត់ជួបគ្នាជជែកគ្នាតែនឹងវាសាមញ្ញវាស្វាមបើដល់ពេលមានស្អីមួយដល់វាខុសគេខុសឯងចេញមកដូច
ផ្លែកភ្នែកហ្មងចម្លែកអារឿងនោះអស្ចារ្យសម្រាប់គាត់ហើយអត់មែនថាអីអស្ចារ្យភាពអស្ចារ្យមួយមួយបើនិយាយថាវាតាក់ទងរឿងនោះវាជារឿងមានប្រយោជន៍វាថារឿងនោះគាត់នឹងធ្វើរឿងនោះវាថាមានប្រយោជន៍ដល់គេដល់ឯងជ្រើសនោះវាអស្ចារ្យមែនណាដែលគេគ្រប់គ្នាធ្វើម្ដងបានប្រយោជន៍ដល់តែក្រុមគ្រួសារបានប្រយោជន៍ដល់តែពួកគណៈ3 4នាក់ដល់ប្រយោជន៍ដល់មនុស្សតែតំបន់ប៉ុន្តែគាត់នេះធ្វើរឿងដែលវាមានប្រយោជន៍ដល់គេខុសគេខ្លួនឯងហ្មងអារឿងចង់ចង់បានជារឿងដែលគួរអស្ចារ្យប៉ុន្តែខ្មែរយើងអស្ចារ្យនៅត្រង់អាភាសាបាលីដែលលោកនិយាយត្រូវរឿងដែលគួរដល់ការធាក់ដៃអស្ចារ្យហ្នឹងអាមនុស្សឈួតបើប៉ុណ្ណាក៏អស្ចារ្យដែរក្នុងចិត្តគាត់ហើយគាត់ទៅលវរឿងនោះឯងទ្រាំទៅដកខ្លួនចេញបាន4 5ថ្ងៃអញ្ចឹងទៅកលហែតើបើរឿងជំនឿផងខាងសោតផ្ដុំស្ដោះអីស្អីនឹងបិទបាយម៉ានស្អីឲ្យនេះឲ្យនោះស្លាមលោផងទៅហើយអានោះអស្ចារ្យឡើងមកជីវិតតែលវលរឿងផ្លែផ្លែផ្លែអារឿងផ្ទះបើគាត់ក៏លវលមានយោមិនប្រមាណអ្នកទេដែលស្អប់ថ្ងៃនឹងដឹងថាម៉េចទៅហៅថាប្រជាតបតៃប្រជាតបតៃនៅពេលបោះឆ្នោតចេះតែប៉ុណ្ណោះប្រជាតបតៃនៅពេលបោះឆ្នោតដល់ពេលបោះឆ្នោតរួចហើយមានរឿងមានរ៉ាវដឹងធ្វើម៉េចចាំ5ឆ្នាំទៀតទៅបោះឆ្នោតទៀតជាតបតៃគាត់មិនតន់ដឹងថាម៉េចហ្នឹងអារឿងចង់ចង់ដែលខ្ញុំត្រូវស្វែងយល់ក្នុងនាមអញពលរដ្ឋមួយលើទៅគេថាឯងជាម្ចាស់ប្រទេសឯងជាប្រទេសឯងជាតបតៃអញតន់យល់ជាតបតៃស្អីគេនេះរឿងចង់ចង់ទេដែលខ្ញុំត្រូវស្វែងយល់ស្អីគេជាតបតៃវិញហើយបើយើងមិនតន់ដឹងខ្ញុំធ្វើស្អីដែលអាត្មាបាននិយាយខាងដើមបន្តិចមិនតកតោរឿងតើស្អីជាប្រភពនៃច្បាប់និយាយខ្ញុំយល់តិចស្អីជាប្រភពនៃច្បាប់ភាពល្ងងខ្លៅជាប្រភពដែលនាំឲ្យមានឧបាទានឧបាទានការប្រកាន់មន់ជាប្រភពនាំឲ្យមានសេចក្តីត្រូវការតណ្ហាតណ្ហាជាប្រភពនាំមានតម្រូវការត្រូវការនេះត្រូវការនោះត្រូវការបាយត្រូវការទឹកត្រូវការស្អីផ្លូវចិត្តត្រូវការមកសពមកគ្រប់តម្រូវការនេះនាំឲ្យមនុស្សដែលកើតមកលើភពផែនដីផងទាំងយើងទាំងគេគ្រប់គ្នាហ្នឹងណាចាប់ផ្ដើមប្រើសិទ្ធិរបស់ខ្លួនក្នុងនាមខ្ញុំជាមនុស្សខ្ញុំមានសិទ្ធិក្នុងការទទួលយកនៅភពត្រពីផែនដីនឹងខ្ញុំត្រូវការធ្វើអីធ្វើអីខ្ញុំចង់បានអីបាទដល់ពេលយើងផងគេផងយើងក៏យកគេក៏យកយើងប្រើអំណាចរបស់យើងបញ្ញាកម្លាំងយុស័កបរិវារលុយកាក់បើយើងចេះតែធ្វើតាមតាមអំពើចិត្តប្រើសិទ្ធិរបស់យើងទៅចុះគេបានអីអ្នកទុនជ្រាលជាងគេបានអីពួកគេកើតមកគេមានសិទ្ធិដែរដល់ពេលយើងរស់នៅជុំគ្នាលែងប្រើសិទ្ធិពីកំណត់ហើយសិទ្ធិរបស់ឯងត្រូវបានកំណត់ដោយសង្គមមតិភិរយមតិភិច្រើននៃប្រជាជនក្នុងប្រទេសគេបានប្រជុំគ្នាសម្រេចដោយសុឆន្ទៈនិងសុទិដ្ឋិនិយមថាយើងត្រូវបង្កើតច្បាប់ដើម្បីរក្សានៅសិទ្ធិនិងអំណាចរបស់មនុស្សម្នាក់ម្នាក់ក្នុងសង្គមយើងនឹងឲ្យវាមានតុល្យភាពបើនិយាយថាវាមានភាពស្មើគ្នាបើញោមមានសមបើញោមអាចបានប៉ុណ្ណេះគេក៏អាចបានប៉ុណ្ណឹងដែរអញ្ចឹងណាអញ្ចឹងសិទ្ធិរបស់យើងយើងចាប់ផ្ដើមសិទ្ធិរបស់យើងដែលយើងថាខ្ញុំកើតមកជាមនុស្សឲ្យតពុកគ្រប់គ្រងលើផែនដីខ្ញុំដឹងតែពីយកអានឹងចាប់ផ្ដើមត្រូវបានកំណត់ហើយព្រោះគេកើតដែរកើតអីតឯងឯងណាតែយកទឹកពេញទឹកពេញដីអញ្ចឹងម្នាក់ឯងដើរប្រមូល3 4ខែអញ្ចឹងយកដីគេរាប់ពាន់ហិកតាអញ្ចឹងមិនកើតឯងក៏ពេះតែមួយសុំគេយកដីច្រើនម៉េះអញ្ចឹងត្រូវកំណត់ដោយច្បាប់អ្នកឯងមិនអាចរស់បែបនឹងបានទេនេះដីរបស់រដ្ឋទេនេះដីរបស់គេអាបើឯងប្រឹងប្រែងធ្វើការនឹងសិទ្ធិរបស់ឯងត្រូវបានច្រើនខ្លួនឯងមានលុយទិញឯងធ្វើការត្រឹមត្រូវតើបានបើឯងទៅយករបស់គេមកដីសំអាងថាសិទ្ធិពីកណើតខ្ញុំចាយវាផែនដីនឹងបានអត់យ៉ាងនេះត្រូវបានកំណត់ដោយច្បាប់ដល់ពេលសិទ្ធិហើយនឹងអំណាចនេះវាត្រូវគ្រប់គ្រងដោយច្បាប់ដើម្បីរសារដល់ពេលបើប្រជាជននៅក្នុងប្រទេសហ្នឹងវាមិនបានយល់ថាតើសិទ្ធិជាស្អីអំណាចជាស្អីហើយ
តើស្អីវិធានការបែបម៉េចក្បួនបែបម៉េចដើម្បីរក្សាឲ្យគង់វង្សយើងមិនយល់ផងតើហើយសម្រាប់ខ្ញុំចំណាយជីវិតទៅមើលរឿងភាគមកជាធំក្នុងជីវិតអញ្ចឹងណាបន្ទាប់ពីការងារជីវិតរបស់ខ្ញុំគឺកំសាន្តបន្ទាប់ពីការងាររកស៊ីជីវិតរបស់ខ្ញុំគឺចម្រៀងដល់ពេលក្តីទុកកាលឡើងនឹងទៅស្រែកខ្លួនឯងជាប្រជាជនគ្រាន់តែសិទ្ធិអំណាចរបស់ខ្លួនហ្នឹងយ៉ាងម៉េចអត់យល់ផងប្រជាធិបតេយ្យសិទ្ធិនឹងអំណាចគឺនៅលើដៃយើងយើងជាអចិន្ត្រៃយ៍ឲ្យយើងបើន័យថាយើងនៅតែប្រើប្រាស់វាបានអំណាចរបស់យើងនៅតែមានតែសម្រាប់ថ្ងៃខ្ញុំមានអំណាចអត់ឆ្លើយតាមត្រង់ថាអត់តែខ្លះតើដឹងខ្លួនគេមិនដឹងថាខ្លួនឯងអត់អំណាចយ៉ាងម៉េចផងដល់ពេលមានរឿងមានរ៉ាវទៅបងគេអូយើងមានអំណាចមានរឿងបងគេនៅក្នុងប្រទេសមួយយើងម្ចាស់ប្រទេសដែរមានរឿងត្រូវបងគេចឹងជួយខ្ញុំផងបើគេជួយអាជួយឯងណាបើឯងបើគេរវល់មិនទាន់ជួយទេជួយខ្ញុំផងដឹកខ្ញុំផងចឹងហីឯងឯងអំណាចមិនគួរទៅបងគេមិនទាន់ដឹងថាខ្លួនឯងអត់អំណាចហើយវាជាតបតៃផងឥឡូវអារឿងចំចំទេដែលត្រូវស្វែងយល់ដែលត្រូវជំទេពេលវេលាដើម្បីកឹកគូវាណាមិនត្រូវបំភ្លេចវាទេរឿងអញ្ចឹងចាប់ឲ្យយើងយកការកំសាន្តយកអារឿងកស៊ីរឿងចុករឿងដើរលេងរឿងគូសកលរឿងចម្រៀងរឿងតន្ត្រីរឿងកីឡាហ្នឹងវាជាដៃគូនៃជីវិតហើយឲ្យតសល់ពេលផ្ទៃឲ្យក្នុងទាំងស្រុងក្រៅវានឹងអត់រវល់រួយតាំងទុកទុកឲ្យតាំងល្អល្អរួយតាំងបន្ទោសព្រះមិនដឹងបន្ទោសម្ដងបន្ទោសព្រះវិញបន្ទោសលោកហ្នឹងទៅមិនជួយបានទេអញ្ចឹងនេះយ៉ាប់យ៉ាប់ដែរណាញោមស្មានបើសំណួរខ្ញុំតតិចឲ្យបើសិនកូនចាស់អ្វីជាទុក្ខសច្ចៈពិតប្រាកដសួរតាពីធំហ្នឹងទុក្ខសច្ចៈផងខ្ញុំទុក្ខមានច្រើនប្រភេទខ្ញុំអាត្មានិយាយត្រួសត្រួនតិចចុះវែងឆ្ងាយអភិសាមួយគេហៅថាទុក្ខបែបសន្មតថាសមតិទុក្ខអាទុកបែបយើងយើងនេះពេលណាដែលពេលណាដែលស្អីមួយមកតាមភ្នែកតាមតាជីរបស់ញោមទៅញោមសុបាយចិត្តក្នុងការបានវាយើងមិនហៅថាទុកទេយើងហៅថាសុកមែនអត់អូខ្ញុំសុកដល់ហើយអញ្ចឹងណាសុកតាមភាសាយើងព្រោះតណ្ហាវាត្រូវការព្រោះតណ្ហាវាចំណូលអានោះវាមិនចំណូលគ្រប់រឿងទេអូទោះថាអានេះដុំមាសតណ្ហាវាចំណូលដុំមាសតែវាមិនចំណូលដុំលីមួកទេតណ្ហាហ្នឹងណាបើថាបើវាបើចិត្តនឹងឃើញបើចិត្តនឹងអាស្រ័យភ្នែកចាប់យកនៅដុំមាសតណ្ហានឹងត្រូវការនឹងប៉ុន្តែមិនត្រង់ថាមិនត្រូវការវត្ថុគ្រប់មិនត្រូវការគ្រប់វត្ថុទេដល់ពេលយើងដុំដុំលេមួកអីវាមិនត្រូវការទេវាខឹងវាទាស់វាធាក់ទៅវិញដល់ពេលយើងណាទុកបែបយើងយើងដែលយើងចំណាំនិយាយដែលហៅថាសេចក្តីទុកគឺអ្វីដែលខ្ញុំចង់ខ្ញុំទេអ្វីណាដែលវាទាស់ចិត្តខ្ញុំវាលំបាកដល់ខ្ញុំតណ្ហាមិនទទួលព្រមនឹងហៅថាទុកអានឹងទុកបែបសមតិភាសាយើងទុករបស់យើងមិនដែលថាឈឺទុកយើងណាតែខ្មែរយើងចំណាំនិយាយទុកទុកគឺឈឺហ្នឹងវេទនាលំបាកឈឺក្បាលអត់លុយចាយពិបាកចិត្តហ្នឹងហៅថាទុកលោតាបានសំចិត្តសក់អើខ្ញុំឈប់ទុកលោតាលោតាបានលោតាដាក់មកត្រូវដាក់មកត្រូវសក់មិនទុកទេដាក់មកផ្ទុយទុកអាហ្នឹងបែបខ្មែរយើងខ្មែរយើងនិយាយចឹងដល់ពេលទុកមកប្រភេទទៀតគេហៅថាគេហៅថាទុកខទុកខ្ញុំដែលលើពីថាទុកខទុកទុកទុកខទុកតទុកហើយតសេទុកមួយទៀតដល់ពេលអ្នកខ្លះគាត់មិនដឹងថាពាក្យនឹងមានន័យថាម៉េចគាត់យកទៅគិតតាមការមិនយល់គាត់ថាទុកខទុកគឺទុកជាន់ទុកទ
ុកចុកទុកត្រង់ថាំងអត់លុយចាយកូនឈើមានលបលចោលអត់លុយចាយនឹងវាទុកណាស់ទៅហើយមិនសមអញ្ចឹងអីប្តីនេះម៉ូតូបុកទៀតអាកូននោះគេតេមកថាឈឺណាខ្យល់កូននៅសាលាទៀតគាត់ពឹងទុកជន់ទុកអ្នកខ្លះគេថានោះដូចនាងស្អីសម័យព្រះនោះនាងបដាចានោះអាប្តីងាប់ដោយសារពោះចឹកនោះថាប្រខ្លែឆាបកូនដល់ពេលរត់ទៅនៅរត់ទៅខាងម៉ែនោះថាសល់ម៉ែមួយអន្តីពឹងទៅដល់គ្រួសារនោះខ្យល់ភ្ជួសមកបាក់ផ្ទះទៅកត់ងាប់អស់ថាទុកជន់ទុកណាអាពេលថាទុកទុកជន់ទុកនឹងយើងចេះតែនិយាយទៅយើងមិនយល់ទុកក៏ទុកដែរប្រពន្ធសំដាយទុកក៏ទុកសុកក៏ទុកអាសុកកមៈទុកមិនដឹងឯណាណីទុកក៏ទុកទុកជន់ទុកប្រោយទៅទុកពីររឿងអាពេលថាទុកក៏ទុកមិននិយាយយ៉ាងពេកនោះអាត្មាឧទាហរណ៍អាត្មាលើកឧទាហរណ៍លើកវត្ថុនេះមួយនេះវត្ថុនេះក្នុងពេលឥឡូវនៅក្នុងពេលឥឡូវវាជាដបទឹកប៉ុន្តែក្នុងពេលតទៅសួរថាវាជាស្អីយកវាឆ្លោតថាក្នុងពេលតទៅនេះគុណកន្លះម៉ោងក្រោយនៅដបទឹកដែរមិនចង់និយាយចឹងទេខ្ញុំចង់និយាយថាក្នុងការកន្លងទៅយូរអះថា10 20ឆ្នាំចុះតើវាជាស្អីវាជាស្អីមិនដឹងទេប៉ុន្តែចង់និយាយថាវាមិនមែនជាដបទឹកទៀតទេអាចនិយាយយ៉ាងបានមែនទេខ្ញុំអានឹងជាការឧទាហរណ៍ណាក្នុងពេលឥឡូវវាជាដបទឹកហើយថា10ឆ្នាំទៀតដាក់យូរបន្តិចវាអាចទៅជាស្អីមួយវាអាចទៅជាស្អីមិនដឹងថាជាស្អីទេប៉ុន្តែថាមិនមែនជាដបទឹកទៀតទេពួក10ឆ្នាំទេអាការផ្លាស់ប្ដូរសភាពបែបនេះជាលក្ខណៈនៃធម្មជាលក្ខណៈបែបគេថាជាច្បាប់ធម្មជាតិជាលក្ខណៈនៃស្អីក៏ដោយនាមធររូបធរតែងតែមានការប្ដូរសភាពពាក្យថាຕົកក្នុងអត្ថាទ្រាំនៅមិនបានគឺមិនតាំងនៅក្នុងសភាពដើមឡើយខ្ញុំចំណាំខ្ញុំរកមើលចុះអាត្មាលើកឧទាហរណ៍តែមួយប៉ុន្តែខ្ញុំរកមើលក្រៅវានឹងស្អីក៏ដោយខ្ញុំរកតែមកចំណិតមកចម្រៀកស្អីក៏ដោយខ្ញុំទៅរកមើលស្អីដែលមិនផ្លាស់ប្ដូរដែលតាំងនៅមកដុំអញ្ចឹងហើយនៅតែអញ្ចឹងណាខ្ញុំទៅរកមើលស្អីលើលោកដែរអញ្ចឹងហើយនៅតែអញ្ចឹងដូចថាឥឡូវនៅអញ្ចឹងមួយលានឆ្នាំក្រោយនៅតែអញ្ចឹងរូបថាផុតពីនងទៀតនៅតែអញ្ចឹងខ្ញុំទៅរកមើលឲ្យមានមួយដែលវាបែបនឹងជារឿងរកជារឿងតទៅណាជាដរាបណាពាក្យខ្មែរយើងថាជាដរាបឬជាអមតៈនោះឥឡូវនេះវាអញ្ចឹងតទៅមិនថាពេលណាក៏ដោយវានៅតែអញ្ចឹងរូបធម៌នេះមធម៌លើលោកណាសរុបសំបីតែមួយដែលវាជំទាស់ជាមួយនឹងការផ្លាស់ប្ដូរសភាពវាអត់មានទេពាក្យថាទុកក្នុងអត្ថត្រមនៅមិនបានគឺស្អីក៏ដោយតែតែមានការប្ដូរពីសភាពមួយទៅសភាពមួយដល់ពេលយើងព្រះអង្គសម្ដែងនៅក្នុងធម្មចក្រកបវតនៈសូត្រព្រះអង្គនិយាយពង្រីស្រួលស្ដាប់មន្ទីរភិក្ខុទាំងឡាយការកើតមកក៏ជាទុកការចាស់ក៏ជាទុកជារាក៏ជាទុកជារាពេលទុកខាជាតិជាអតិពេលទុកខាជារាពេលទុកខាមរណំពេលទុកខាំងតោអពយេសំបយោគោទុកខោវិបយេទុកបយោគោទុកខោយ៉ាំបច្ឆាំងនៅលបតិតាមបតុកខាំងសង្ខេតេនៅបញ្ចបាលកន្ធាទុកខាអាត្មាលើកបល័យខុសខ្លះនេះដល់ពេលព្រះអង្គនិយាយពង្រីស្រួលស្ដាប់អះភាសាឲ្យស្រួលស្ដាប់តិចណាមនីយវិខុសទាំងឡាយការកើតក៏ជាទុកចរិយាក៏ជាទុកជាធិក៏ជាទុកការចង់បានរបស់ណាមួយមិនបានហើយគឺទុកការប្រត់ប្រាស់ទៅវិញរបស់ដែលខ្លួនឯងស្រឡាញ់ក៏ជាទុកការមិនចង់បានរបស់ដែលមិនចង់បានសោះថាវាមកដូចឬគ្រោះថ្នាក់ឬអីចឹងឬស្អីស្អីនោះក៏ជាទុកការស្លាប់ការបែកធ្លាយទៅវិញក៏ជាទុកមនីភិក្ខុទាំងឡាយសរុបមកណាយ៉ាងសង្ខេតេនបច្ចុប្បាទានខន្ធាទុក្ខមនីទាំងភិក្ខុទាំងឡាយឧបាទានខន្ធ5គឺជាទុកដល់ពេលនិយាយពង្រីគឺនិយាយអញ្ចឹង
តែដល់ពេលចង់និយាយពីលក្ខណៈថាស្អីក៏ដោយដោយបានរៀបរាប់ថាស្អីក៏ដោយទាំងអស់ហ្នឹងมันដែរមានស្អីមួយដែលតាំងនៅក្នុងសភាពបែបហ្នឹងมันមានការបដូរសភាពដើមมันធ្លាប់មានឡើយតាំងពីអតីតកាលបច្ចុប្បន្ននឹងតទៅគឺมันធ្លាប់មានឯងឲ្យតែជានាមធម៌រូបធម៌គឺត្រូវតែមានលក្ខណៈមួយបដូរសភាពចេញมันថាយូរมันថាចាប់มันថាលឿនរហ័សมันថាល្អិតល្អន់ដែលនេះថាវាល្អិតណាដូចថាប៉ុនស្អីមួយដែលយើងឃើញវឹបវឹបទៅមុខហ្នឹងថាលឿនបដូរប៉ុន្តែដែលវាប្រើពេលយូរអាមិនថាយូរមិនថាឆាប់ប៉ុន្តែត្រូវតែមានការបដូរសភាពអានោះជាលក្ខណៈទូទៅជាលក្ខណៈសកលជាលក្ខណៈតាមច្បាប់ធម្មជាតិរបស់វាគឺថាមានគ្រប់ទាំងអស់មិនវាឡើយអានោះជាទុកពិតព្រោះអថាទុកក្នុងអថាទ្រាំនៅម្បានគឺវាអញ្ចឹងស្អីក៏អញ្ចឹងស្អីក៏អញ្ចឹងដល់ពេលភាសាថាទុកក៏ទុកណាញោមភាសាថាទុកក៏ទុកស្អីណាដែលផ្ដល់ការលំបាកដល់សពសត្វស្អីណាដែលផ្ដល់ការលំបាកដល់សពសត្វដែលវានាំឲ្យសពសត្វនឹងមិនសប្បាយរស់នៅមានអារម្មណ៍ថាជាទុកវាជាទីរុនវាជាអំពើខូខើសម្រាប់សត្វដូចជាការជួបគ្រោះអន្តរាយការឈឺការកាត់ការប្រត់ប្រាស់ការយំការសោកទាំងអស់នោះក៏ចាត់ថាជាសក្តីទុកមួយបែបសន្និមត់អានោះក៏ទុកដែរដូចអាត្មាបាននិយាយកណ្ដាលថាខ្មែរយើងឲ្យតែនិយាយទុកអូអត់មានលុយចាយទុកអានោះមិនទុកដល់ពេលគាត់សុខគាត់ថាទុកឯងខ្មែរយើងទុកនិយាយតែមួយនោះអត់លុយចាយទុកឈឺដៃឈឺជើងទុកតែបើគាត់បានស្រួលគាត់ថាលែងទុកគាត់លែងចង់ទៅណាទៅយ៉ាងវិញប្រពន្ធក៏បានសម្ដែងពីរឿងទុកបែបសន្និមត់ឲ្យសុខស្រាប់ទាំងទុកការបែកបាក់ប្រត់ប្រាស់ក៏ទុកការយំសោកការជួបរបស់មនុស្សទីស្រឡាញ់ក៏យទុកមនីវិខុទាំងឡាយក្នុងធម្មចក្រណាការចង់បានរបស់ណាហើយសម្បត្តិដូចចិត្តក៏ទុកអាមិនចង់បានសោះសម្មោក៏ទុកអាចាស់ទៅក៏ទុកអាចរៀលក៏ទុកអាចឈឺកាត់ក៏ទុកប៉ុណ្ណាសេចក្តីទុកពិតដែលវាថែមទៅលើនឹងទៀតទុកក៏ទុកគឺគ្រប់យ៉ាងត្រូវតែមានការបដូរសភាពដល់ពេលអាមិញអាកាសអាកាចាស់ជារៀបជាធិមរណៈក្តីស្លាប់ទាំងអស់នោះវាជាទុកកតុកព្រោះសភាពរបស់វាសំបីថាក្តីសុខដែរញោមសំបីថាញោមបានស្អីជាទីពេញចិត្តស្អីក៏ដោយអានោះក៏មានការបដូរដែរមែនញោមថាអត់នេះស្រួលនេះស្រួលនេះល្អនេះពេញចិត្តប៉ុន្តែពួកនឹងតាំងនៅម្ដុំនេះអានោះក៏ទុកខៈដែរអានោះក៏ទុកខៈដែរសុខកតុកអានោះសុខកតុកអញ្ចឹងញោមសុខកតុកដែរសុខដែរយើងសំគាល់ថាជាសុខណាអ្វីដែលខ្ញុំចង់បានពេញចិត្តត្រូវចិត្តស្រួលអីនឹងយើងចំណាំយើងអានោះក៏ទុកដែរហេតុតែមិនថាទុកអញ្ចឹងព្រោះវាមានលក្ខណៈទូទៅមួយថាតែត្រូវតែទៅមុខត្រូវតែបដូរត្រូវតែផ្លាស់ទៅអញ្ចឹងប៉ុន្តែដល់ពេលអាលំបាកអាយើងមិនសប្បាយនេះអានឹងហៅថាទុកដោយភាសាយើងតែវានៅតែជាទុកក្នុងលក្ខណៈដូចមិញទៀតអញ្ចឹងសុខក៏ទុកអាទុកក៏ទុកសុខក៏ទុកទុកក៏ទុកអាសុខខមៈទុកពួកណាខ្លះដែលជាអាសុខខមៈទុកឧទោថាដូចធរខ្លះដែរវាមិនមែនចាត់ថាជាខាងសុខមិនមែនចាត់ថាជាខាងទុកមិនមែនជាចំណៃរបស់តណ្ហាមិនមែនជាធរចំតបរបស់តណ្ហាទេវាត្រឹមតែជាគេថាអព្យាកតៈធរណាដោយសញ្ញាដោយវេទនាការចងចាំអីចឹងមិនជាកុសលមិនជាអកុសលមិនល្អមិនក្រក់អីទេវេទនាការសោយអារម្មណ៍ចេតនាស្អីស្អីហ្នឹងអាពុធរដែលត្រឹមតែជាឧបករណ៍ណាវាមិនជាតួសង្ខារវាមិនចាត់ចូលជាសុខវេទនាមិនចាត់ចូលជាទុក្ខវេទនាដល់មនុស្សអីទេអានោះក៏ហៅថាទុក្ខដដែលព្រោះស្អីក៏ដោយគឺនៅតែបដូរសភាពទៅអញ្ចឹងខ្ញុំស្ដាប់តនេះបែរជាវល់តិចតាមមើលនេះនិយាយត្រឡប់ត្រឡប់នេះ
ឈឺដៃឈឺជើងក៏ជាទុកព្រោះជំទាស់នឹងតណ្ហាចិត្តមិនសប្បាយទេអាភាពឈឺហ្នឹងវាតែងតែបាត់ទៅវាមិននៅម្ដងទេលក្ខណៈរបស់វានឹងវាជាទុកស្រាច់ហើយព្រោះវាតែងតែបាត់ទៅវាតែងតែបដូរសភាពវាមិនដែរគង់វង្សទេហើយអាភាពឈឺហ្នឹងវាជាវាចាត់ថាជាទុកសម្រាប់សត្វលោកចរិយក៏ជាទុកមរណៈក៏ជាទុកប្រត់ប្រាស់ក៏ជាទុកយំសោកទុកហ្នឹងណាដល់ពេលអសប្បាយចូលសប្បាយចូលយើងភ្លើតភ្លើនភ្លើតភ្លើនយើងថាសក់ប៉ុន្តែអានោះក៏ជាទុកដែរព្រោះមានលក្ខណៈដូចតាមវិញបដូរទៅទៀតបន្តិចទៅបាត់បន្តិចទៅបាត់បន្តិចទៅបាត់បន្តិចបែកទៅបន្តិចបែកទៅចឹងដល់ពេលអាពួកខ្លះហ្នឹងមិនចាត់ជាមិនចាត់ជាចំណៃបោះតនហាមិនចាត់ជាកុសលអកុសលអីទេដោយទួសញ្ញាចឹងមិនថាយើងមើលទៅរឿងល្អមិនថាទៅមើលរឿងក្រក់វានៅតែធ្វើការចឹងឲ្យតែភ្នែកបើកទៅដឹងស្រឡាំងទៅអីក៏ដឹងតែធ្វើការដែរអាពួកធម៌ទាំងអស់ហ្នឹងគេថាអសុខកម្មទុកហេតុបានថាអសុខកម្មទុកដែរចឹងអានឹងជាដើមណាព្រោះវាមានសភាពបដូរសភាពដូចគ្នាវាមិនគង់ទេអាធម៌ទាំងអស់ហ្នឹងក៏មានការរលត់ទៅវិញដែរមានហើយក៏បែកទៅមានហើយក៏បែកទៅបដូរសភាពទៅព្រោះហេតុហ្នឹងហើយបានឲ្យឈ្មោះថាទុកឥឡូវប៉ុណ្្នឹងសិនចុះញោមអាថ្មនឿយហើយក៏និយាយមកច្រើនទៅចាំមើលពេលក្រោយទៀតមិនបានចម្រើនប៉ូលីញោមចម្រើនប៉ូលីញោមប៉ុណ្្នឹងសិន